បងមិនឡើយមិនឡើយព្រលឹងលោកអ្នកនាងជាទីមេត្រីវិទ្យុភ្នំខៀវបានវិវត្តនិងបើកដំណើរការឡើងមានគោលបំណងផ្តល់ការកំសាន្តអប់រំចំណេះដឹងព័ត៌មានគ្រប់ជ្រុងជ្រោយនិងលើកកម្ពស់ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិតាមបែបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចូលរួមចំណែកក្នុងវិស័យសេដ្ឋកិច្ចទីផ្សារផ្សព្វផ្សាយដោយមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់បំផុតនិងមិននាំឲ្យមានការប៉ះពាល់ដល់ប្រយោជន៍ប្រទេសជាតិនោះឡើយឥឡូវនេះវិទ្យុភ្នំខៀវមាន2ស្ថានីយ៍គឺវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យបើកផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង5ព្រឹកដល់ម៉ោង12អត្រីតប្រកបដោយក្រមសីលធម៌និងមានវិជ្ជាជីវៈច្បាស់លាស់អ្វីដែលពិសេសបំផុតនោះគឺផ្ដល់ឲ្យលោកអ្នកទទួលបាននូវអត្ថប្រយោជន៍ជាច្រើនពីយើងខ្ញុំសូមលោកអ្នកនាងតាមដានស្ដាប់នូវកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅដើម្បីបាននូវផលប្រយោជន៍សម្រាប់អស់លោកអ្នកនាងបើលោកអ្នកមានគោលបំណងចង់ជួយស្ថាបនាយើងខ្ញុំឲ្យកម្មវិធីផ្សាយកាន់តែប្រសើរឡើងនោះសូមតាក់ទងមកកាន់លេខទូរស័ព្ទ0772776669 0977738086យើងខ្ញុំរងចាំស្វាគមន៍ការជួយស្ថាបនាជានិច្ចសូមអរគុណសូមគោរពជំរាបសួរដល់ប្រិមិត្តគ្រប់មជ្ឈដ្ឋានទាំងអស់ដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយពីវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងភ្នំខៀវ 88.30 MHz ខេត្តបន្ទាយមានជ័យហើយប្រិមិត្តយើងនៅខាងខេត្តកំពត FM 90.30 និងខាងវិទ្យុកំពង់ចាម 99.70 ហើយនៅក្នុងរាត្រីនេះគឺដៃគូអវត្តមានហើយមានអវត្តមានខ្ញុំបានម្នាក់ឯងទេចូលមកប្រឹក្សាយោបល់នៅក្នុងរឿងរ៉ាវជីវិតហើយជម្រាបសួរហើយប្រិយមិត្តយើងនៅលើបណ្ដាញសង្គម Facebook ផងបានខាងស្ទឹងអរែងខាងកំពង់ចាមហើយប្រិយមិត្តយើងនៅមានចម្ងល់មានសំណួរអាចចូលរួមសាកសួរបានតាមការគួរនឹងខ្ញុំនឹងឆ្លើយតាមលទ្ធភាពបងប្អូនយើងគួរសួរក៏សួរមកចុះហើយខ្ញុំក៏ឆ្លើយទៅតាមលទ្ធភាពដែលខ្ញុំមានដែរខ្លៃណាខ្វះខាតក៏សូមពេលវេលាសិក្សាបន្តទៀតបាទនៅក្នុងកម្មវិធីយើងនេះគឺមានលេខទូរស័ព្ទ3ប្រព័ន្ធគឺមាន0786
0965 078-699-105 និង010-699-105 066-699-105អញ្ចឹងកម្មវិធីយើងនេះគឺទទួលសំណួរប្រិមិត្តយើងដែលមានបញ្ហាជីវិតយើងប្រឹក្សាឬផ្លូវចិត្តណាពួកខ្ញុំមិនមែនជាអ្នកជំនាញខាងច្បាប់មកខាងច្បាប់គឺប្រឹក្សាយោបល់ផ្នែកខាងផ្លូវច្បាប់បាទដៃគូអត់បានមកទេថ្ងៃនេះអរគុណណាស់ដែលបានសាកសួរដៃគូរវល់ឥឡូវប្រិមិត្តយើងអាចចូលរួមសាកសួរបានហើយកម្មវិធីយើងនេះគឺមានការទទួលឧបត្ថម្ភពីខាងប្រិញ្ញរិទ្ធលងោខ្មៅបាទសូមបញ្ជាក់ថាប្រិញ្ញរិទ្ធលងោខ្មៅយើងគឺមានលក្ខណៈពិសេសគុណភាពល្អផ្ដាច់គេនៅក្នុងចំណោមផលិតផលទាំងអស់អញ្ចឹងប្រិញ្ញរិទ្ធលងោខ្មៅនេះវាមានសាច់វាគឺណែនហាប់ល្អហើយមានក្លិនពិសេសម្យ៉ាងពីព្រោះប្រិញ្ញរិទ្ធលងោខ្មៅផ្សំឡើងពីក្របលងោខ្មៅរួមផ្សំនឹងឱសថបុរាណបាទផ្សេងផ្សេងទៀតជាឫសឈើមើមឈើហើយមានការទទួលស្គាល់ជាង60ឆ្នាំហើយបងប្អូនយើងដែលចង់បានប្រេងរឹតលងោខ្មៅនេះយកទៅជីបាលការឈឺចុកចាប់ស្ពឹកសុពន្ធចុករោយទុនដៃទុនជើងដើមរួយអលក្សីអីហ្នឹងឬមានកន្ទួលរមាស់សត្វតិចខំយកទៅប្រើហើយអ្នកដែលមានខ្លាញ់ក្បាលពោះហើយក៏លាបបានដែរអ្នកមានឫសដូងបាតក៏យកទៅប្រើបាននិយាយទៅគឺមកតួខ្លួនយើងឈឺចុកចាប់កន្លែងណាយើងយកទៅលាបរឹតកន្លែងហ្នឹងម្ដងគឺ5នាទីបាទម្ដង5នាទីមួយថ្ងៃទៅ2 3ដងអញ្ចឹងទៅលក្ខណៈសម្គាល់វាគឺមានសម្បុលពណ៌ក្រមៅបាទពណ៌ក្រមៅហើយសាច់ហាប់ណែនល្អនៅលើប្រអប់មានលេខកូដនិងមានលេខទូរស័ព្ទត្រឹមត្រូវបាទប្រអប់ដែលយើងមានហ្នឹងគឺមានលេខទូរស័ព្ទត្រឹមត្រូវបាទមិនដូចផលិតផលនានានៅលើផ្សេងផ្សេងនោះទៀតទេគឺយើងមានលក្ខណៈពិសេសសម្គាល់កន្លែងនឹងប្រអប់មានក្របលងោមានក្របលងោខ្មៅហើយមានដើមលងោខ្មៅហើយមានដើមលងោរៀងជ្រុងជ្រុងបន្តិចមកហើយអ្វីដែលពិសេសហ្នឹងគឺលើសម្បកមានលេខទូរស័ព្ទសម្រាប់សម្គាល់អញ្ចឹងបងប្អូនយើងក៏មានការប្រួយបារម្ភពីខាងយើងខ្ញុំចង់បានជីវដំនឹងរាយអីស្អាតសួរព័ត៌មានបន្ថែមគឺ092 49 99 13092 49 99 13បាទអ្នកមានការៈឈឺចុកចាប់នៃសន្លាក់ឆ្អឹងខ្នងអីក៏ដោយស្លាប់បជីវឬក៏បាក់ឆ្អឹងថ្មីថ្មីអាចយកទៅប្រើបានរបួសបាក់ឆ្អឹងថ្មីថ្មីហ្នឹងបាទហើយសំណួរមានច្រើនតាមពិតទៅសំណួរមានច្រើនតើតើងឹងសំណួរដែលស្វែងយល់ពីបញ្ហាជីវិតនេះខ្ញុំសូមបន្តបកស្រាយសំណួរដែលសេះសល់ផងនិងសំណួរមានជាបន្តបន្ទាប់ប្រិយមិត្តយើងអាចសាកសួរមានប្រិយមិត្តយើងសាកសួរអំពីរឿងជំនឿរឿងតាក់ទងនឹងអរូបីហើយប្រិយមិត្តយើងខ្លះក៏សាកសួរអំពីបច្ចុប្បន្ននេះឯងថាឥឡូវឆ្លើយសំណួរទី1មុនសិនមុនឆ្លើយសំណួរប្រិយមិត្តយើងខមមិនលើ Facebook តាមតាក់ទងទៅនឹងថាហេតុអ្វីខ្ញុំស្រឡាញ់គេតែងតែមានភាពខ្លាចរអាមិនហ៊ានប្រឈមមុខបាទសំណួរហ្នឹងបាទតាមពិតទៅរឿងស្រឡាញ់ណាក៏ចេះស្រឡាញ់ដែរប៉ុន្តែគាត់ថាស្រឡាញ់ដោយរបៀបផ្សេងផ្សេងគ្នាអ្នកខ្លះគាត់ស្រឡាញ់ប៉ងប្រាថ្នាចង់បានតែអ្នកខ្លះគាត់តែឃើញលួចស្រឡាញ់គេអញ្ចឹងទៅ
ឃើញគាត់ថាឃើញវាមានសម្រស់ស្អាតគួរចាប់ចិត្តចាប់អារម្មណ៍ទៅក៏ប្រាថ្នាចាលួចប្រាថ្នាប៉ុន្តែគ្មានឆន្ទៈមោះមុតនឹងចង់បានទេមូលហេតុអីអាចថាក្នុងកលៈទេសៈដែលខ្លួនឯងនឹងវាលំបាកអត់មានសមត្ថភាពគ្រប់គ្រាន់ខ្លួនឯងនឹងវាគ្មានគុណសម្បត្តិគ្រប់គ្រាន់សម្រាប់ទៅឡើងច្បាំងរឿងប្រវត្តិរឿងរ៉ាវស្នេហានឹងទេខ្លាចលុះទៅវាបរាជ័យអត់មានជំនឿខ្លួនឯងអញ្ចឹងខ្លួនឯងវាក្រខ្លួនឯងនឹងវាអន់រូបសម្បត្តិក៏មិនសូវស្អាតមិនសូវល្អណាមានការគិតគូរវែងឆ្ងាយអញ្ចឹងអញ្ចឹងអាភាពភ័យខ្លាចហ្នឹងហើយដែលខ្ញុំនិយាយថាវាជាមិត្តរបស់បរាជ័យភាពភ័យខ្លាចនៅកន្លែងណាភាពបរាជ័យនៅកន្លែងហ្នឹងប៉ុន្តែមិនមែនត្រឹមតែជាភាពភ័យខ្លាចឬក៏បរាជធ្វើឲ្យបរាជ័យទេការភ័យខ្លាចមូលហេតុអីបានភ័យខ្លាចមកពីមិនដឹងអញ្ចឹងវាតកតទៅនឹងចំណេះដឹងនឹងឯងតកតទៅនឹងចំណេះវិជ្ជានឹងឯងមនុស្សដែលយើងដែលធ្វើអីមិនសូវភ័យខ្លាចវាពួកគាត់ដឹងបាទគាត់ដឹងគាត់យល់អាចវិភាគមើលស្ថានភាពវែងឆ្ងាយបានតែអ្នកដែលមើលមិនដឹងគាត់មើលឃើញតែក្នុងគ្រាខ្លីខ្លីធម្មតាធម្មតាធ្វើឲ្យគាត់មានអារម្មណ៍ភ័យថាភ័យខ្លាចវិភាគអត់មានទីជម្រៅកាលណាវិភាគមិនមានទីជម្រៅគឺអត់មើលឃើញឱកាសកាលណាបាត់ឱកាសគឺធ្វើឲ្យគាត់អាចបរាជ័យដូច្នេះហើយបានគេឲ្យយើងរៀនគេហៅថាសម្លឹងមើលទស្សនវិស័យគេមើលទៅគោលដៅហើយគេមើលទៅព្រឹត្តិការណ៍ជុំវិញគេអាចស្ទាបស្ទង់មើលថាតើស្ថានភាពនឹងទៅយ៉ាងម៉េចខ្ញុំឧបមាថាគេដាំដើមស្រូវមួយដើមដើមស្រូវមួយដើមថាប្រមាណមើលថាគេត្រូវដឹងថាតើស្រូវមួយដើមនឹងអាចឲ្យផលរយៈពេលប្រមាណខែឧទាហរណ៍ថាមួយខែកន្លះឬក៏3ខែឬក៏6ខែចឹងគេអាចព្យាកររួចស្រេចទៅហើយគេដឹងអ្នកដែលដឹងគឺបែបហ្នឹងដាំដើមស្វាយចន្ទីមួយដើមប្រមាណឧទាហរណ៍ប្រមាណខែមួយឆ្នាំជាងបានផលកស៊ូមួយដើមប្រមាណពេលវេលាប្រមាណដែលបានផលចឹងគេប្រមាណមើលហើយហើយអ្នកដែលឆ្លាតតទៅទៀតហ្នឹងមិនមែនប្រមាណមើលឃើញថាបានផលប៉ុណ្្នឹងទេគេអាចប៉ាន់ស្មានថាតើតម្រាំឲ្យផលនេះតម្លៃទំនិញទីផ្សារហ្នឹងវាទៅជាម៉េចដូចជាម្រេចចឹងតម្លៃប៉ុណ្ណេះវាឲ្យផលរយៈពេលប៉ុណ្ណេះហើយគេគន់គូមើលថាអាចថាក្នុងអំឡុងពេលប៉ុណ្ណឹងគឺអាចជាកថាវាអាចត្រូវប្រមាណភាគរយវាអាចត្រូវថ្លៃវាអាចខុសតម្លៃអីយ៉ាងម៉េចហ្នឹងគេទៅតែមានការបូកផ្សំជាមួយនឹងស្មារតីសតិបញ្ញារបស់យើងបច្ចេកទេសហើយទីផ្សាររបស់យើងហ្នឹងឲ្យដឹងដែរអញ្ចឹងថាអ្វីដែលយើងភ័យខ្លាចគឺយើងអត់បានទទួលព័ត៌មានអ្វីដែលយើងភ័យខ្លាចជំហានដំបូងគឺយើងអត់ទទួលព័ត៌មានទេជំការគ្រាន់តែឃើញគេភ្លាមយើងវាតម្លៃអញ្ចឹងយកអត់ដឹងព័ត៌មានថាគេជាអ្នកណាទេអញ្ចឹងឲ្យតែធ្វើឲ្យយើងនឹងមានអារម្មណ៍ថារីករាយខ្លាចរអាប៉ុន្តែពេលយើងស្គាល់មែនតើដូចយើងស្គាល់មិត្តភាពអញ្ចឹងវាអត់មានធ្វើឲ្យយើងភ័យព្រួយបារម្ភខ្លាំងពេកទេបាទឥឡូវជួបប្រិមិត្តយើងមួយរូបសិនបាទតាមលេខទូរស័ព្ទជំរាបសួរបាទជំរាបសួរប្រិមិត្តយើងចូលរួម093សូមស្វាគមន៍បាទប្រិមិត្តយើង093បាទបាទជាសួរបងខ្ញុំមានទូសោតាពួកប្រិមិត្តមានទុកលំបាកតែរឿងស្នេហាគេមិនស្រឡាញ់បាទមានចម្ងល់មានសំណួរអីអាចចូលរួមសាកសួរបានបងណាបាទរួចឬខ្ញុំបានវិញអត់មានអ្នកស្រីស្រឡាញ់វិញនៅមានទុកលំបាកតែខ្លួនឯងម្នាក់ឯងបងយេអត់មានស្រីស្រឡាញ់ទេបាទអាយុប្រមាណហើយមើលអាយុប្រមាណហើយ28ឆ្នាំហ៎បងហើយមិនទាន់មានឆ្លងកាត់ស្នេហាម៉ាក់មួយទេនៅបងនៅពួកអីកន្លែងអាចិតរវល់រស់ស៊ីទេឥឡូវប្រកាសរស់សង្សារម្ដងយកទៅទេស្អាតហ្មងហ៎បាទនៅល្អចេះអញ្ចឹងទេសំបែងនៅម្នាក់ឯងហ៎បង
បែកម៉ែបែកឪមកព្រោះនៅម្នាក់ឯងបងបាទហើយផ្ទះសម្បត្តិក៏មានសំរុំរស់នៅដែរហើយមានសាលារៀនមួយរៀនហើយជនពិការបងអូជនពិការពិការអីវិញសូមអធិស្ឋានណាពិការជើងបងអូប៉ុន្តែមុខរបរអីមានអស់ហើយណាបាទបានមុខរបរមានអស់ហើយទៅរៀនសិស្សទៅរៀនអីដល់សាលាហើយមានលក់ទូរស័ព្ទលក់អីបាទប៉ុន្តែគាត់ថាអត់ចាំមានអ្នកណាគេប៉ាត់តៃសោះគេឃើញយើងគេរើសអើងហ្មងចង់ជួយបងនារីនារីណាបានស្ដាប់ហើយជួយទំនាក់ទំនងទៅផងបាទកុំឲ្យកដោចកដាយឲ្យលេខទៅបងលេខកំពុងមានបាទប៉ុន្តែរើសរោអត់មាន Facebook មានអីអត់តាន់ចេះប្រើទេបងមិនឹកឃើញថានៅរោស៊ីចឹងបានហួសអាយុពេញហ្នឹងហើយអត់អីទេគឺអាចទៅចិត្តហ្នឹងតែដល់តែទៅទៅបានហ្នឹងពីការហើយណាមួយឡើងទៅប្រឹងរោស៊ីទៅមានផ្ទះសំបែងទិញដីទិញអីទៅក៏ហួសអាយុតិចបាត់ហ៎បងអត់តាន់យូរយូរណាមានតែហួសស្អីឥឡូវទៅ20ជាងមែនទេ28ឆ្នាំបង28ក៏បើខ្ញុំ30ជាង37 40ហើយមិនទាន់បានមកមិនទាន់ហួសអីតែមកណៃថាពីការឲ្យនៅភូមិគេរកអាចព្រោះឯងទៀតគេមិនសូវមើលយើងទៀតឃើញយើងនឹងប្រឹងរោស៊ីទៅអត់ទៅផ្ទះតំណាក់តំណងមួយគេគេអត់សូវមើលមុខយើងទេបងបាទយើងមិនសូវបានតំណាក់តំណងខាងក្រៅអញ្ចឹងបានគេមិនសូវស្គាល់មែនទេឡើងថាដូចខ្ញុំខាងណៃថារោស៊ីឡើងថាពវលបរិញ្ញាបត្រសម្ងៃជាគ្រូផងបរិញ្ញាបត្របរិញ្ញាអីហើយលក់ទូរស័ព្ទលក់អីម្នាក់ឯងបាទចេញពីឪពុកម្ដាយបងគឺមិនឃើញថាបាយពីឪពុកម្ដាយមកខំប្រឹងរស់ខ្លួនឯងអត់កង់ពាក់ព័ន្ធនឹងគាត់ទេឲ្យគាត់យើងមានស្លាប់មានអីហោះហើយណាបងបាទបាទអញ្ចឹងចាំទៅហាពិបាកស្ដាប់ទៅខាងក្នុងធៀងទៅក៏នៅឃើញថាមានទុកបំបាក់ក៏ចង់ឲ្យរោគផលដំណោះទំនុកមួយដែលខ្លួនឯងបាទហ្នឹងហើយអធិស្ឋានមកពីខាងខេត្តណាដែរបងគ្រាន់ប្រាប់តែខេត្តបាទខាងបាត់ដំបងយើងបាត់ដំបងយើងនេះទេណាបាទហ្នឹងហើយអីអត់ធ្លាប់បានទៅសម្លឹងឃើញនារីណាអីក្នុងកៅភ្នែកអីខ្លះអីទៅសារភាពអីអត់ទៅមកណាបាទធ្លាប់ដែរបងគាត់ថានិយាយឲ្យអស់ទៅនៅឃើញថាធ្លាប់ស្មារហាជាមួយគេនៅភូមិនេះដែរតែគេឃើញយើងពិការអីចឹងទៅគេទៅជាអាងដែរបងហើយណាមួយយើងពិការដែរតែឃើញតែចង់តែស្នេហាមួយគេដែរប៉ុន្តែតែឃើញថាគេនឹងបាទអាបាតអីចឹងហ៊ានទេតែឃើញតែខ្លាចគេរើអើពិការពិការពីកំណើតមកឬក៏សង្គ្រាមពីកំណើតបងកើតមកយើងទៀតជើងមកជំនាញអូតែបានគួសារធូធាហើយបានរៀនក៏បានខ្ពង់ខ្ពស់ហើយបានបកមុខរបរក៏ក្រាន់ដែរអញ្ចឹងបងបាទតែហេតុអីបានជានារីមិនដែលមានណាគេបើកទឹកចិត្តស្រឡាញ់បុរសនេះសោះហើយមានតែគេស្អប់ឬអើតែម្ដងឲ្យតែយើងទៅអារភាពថាស្រឡាញ់អ្នកណាម្នាក់គេស្អប់យើងម្ដងគេអត់ចូលចិត្តយើងទេបានបាទតែគាត់ថាដូចសូតាវិបត្តិក្នុងបោះបងឬសូតាវិបត្តិថាស្រីរត់ចោលហើយនារីខាងបុរសរត់ចោលធ្វើបាបអីតែឮថាធ្វើបាបរហូតតែបុរសស្វាត់នេះវិញនៅម្នាក់ឯងមិនដែលមាននារីណាមកខ្វាយខ្វាយបន្តិចសោះបាទស្មោះវិញអូស្មោះត្រង់រហូតបើនារីដែលខ្ញុំស្រឡាញ់វិញស្មោះមួយគេរយៈពេល10ឆ្នាំហើយបងនៅតែខ្ញុំផុតទៅគេការចោលដែរខ្ញុំនៅតែគេយកទៅលុយយើងចាយណែតែខ្ញុំចង់បាននារីណាស្មោះណាស់ស្រឡាញ់គេស្មោះណាស់បើមិនស្រឡាញ់វិញបាទជាយើងមិនទៅណាទៀតមែនទេបាទអញ្ចឹងចង់ឲ្យបងហ្នឹងក៏ចំណុច
ឲ្យខ្ញុំដោះស្រាយបន្តិចមើលតើឲ្យខ្ញុំនឹងគិតយ៉ាងម៉េចយកតាមដែរ28បាទអរគុណណូដាច់ទៅវិញហើយបាទអីទេខ្ញុំបកស្រាយជូនណាបាទចាំតិចទៀតកម្មវិធីផ្សាយលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយនៃវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យតាក់ទងផ្សព្វផ្សាយពាណិជ្ជកម្មលេខទូរស័ព្ទ077 277 669 និង097 73 80 86វិទ្យុភ្នំខៀវនាំអាជីវកម្មរបស់លោកអ្នកឲ្យជោគជ័យបាទសូមបន្តជួបប្រិមិត្តយើងមួយរូបទៀតចាំខ្ញុំសរុបរឿងរ៉ាវតែម្ដងបាទជំរាបសួរបាទបាទជំរាបសួរបងប្រុសមនីបាទមកពីខេត្តណាដែរបាទបាទកំពង់ចាមអូអ្នកកំពង់ចាមបាទផ្ញើសេចក្ដីនឹករលឹកផងអ្នកកំពង់ចាមបាទបាទអរគុណបងហើយធម្មតាទេបងណាបាទបងថាបងសុខធម្មតាទេណាបាទសុខសប្បាយជាធម្មតាហើយថ្ងៃនេះបងស្រីអត់ធ្វើកម្មវិធីទេបងបាទថ្ងៃនេះគាត់រវល់អត់បានចូលរួមកម្មវិធីទេខ្ញុំម្នាក់ឯងហើយសំសួរអាកាសធាតុនៅខាងបន្ទាយមានជ័យយ៉ាងម៉េចដែរបងនៅក្នុងពលិថ្ងៃនេះបាត់ដំបងអាកាសធាតុដូចជារៀងល្អឹបល្អាប់សម្បើមហ្នឹងបាទអូបាត់ដំបងបងបាទបាទបាទអឺខាងកំពង់ចាមមិនដែរអាកាសធាតុខាងនោះបាទដូចគ្នាបងពីព្រោះឬព្រឹកមិញហ្នឹងរលឹមសាយក្រូចទាំងព្រលឹមដែរបងចាំបានថាមេឃជាអត់អីទេមេឃពេលខ្លះគឺមេឃចិត្តដូចគ្នាពេលខ្លះមេឃចិត្តមិនដូចគ្នាដែរណាបាទបាទបងបាទមានរឿងរ៉ាវអីឲ្យបងជួយបានទេបាទរឿងរ៉ាវมันមានទេក៏ប៉ុន្តែស្ដាប់កម្មវិធីបងតែឃើញថាល្អហើយក៏មានជាយោបល់ខ្លះខ្លះចង់ចូលរួមអាចបានទេបងបាទមើលអាចជួយបងប្រុសមិញហ្នឹងគាត់បងប្អូនប្រុសខ្ញុំហៅប្អូនគាត់28ហើយកណ្ដោចកណ្ដែងជាជនពិការផងអត់មានអ្នកស្រឡាញ់បាទអរគុណបងមុននឹងចូលរួមឬក៏មិនមែនជាយោបល់អីអស់គេហៅថាល្អអីអស់ណាស់ណាទេគ្រាន់តែថាចូលរួមរំលែកកិច្ចហើយស្អប្រមាណទុកឲ្យបងឯងដាក់បំពេញនឹងឯងបាទអញ្ចឹងមុននឹងចូលរួមក៏ខ្ញុំសួរតិចបង background នៅក្នុងកម្មវិធីបងនេះបងជួយចំណងជើងបងទាំងអស់នៅ background ចំណងជើង background នឹងតិចបងបាត់ចម្រៀងខ្ញុំដូចជាភ្លេចដែរចាំរាត្រីចាំអូនឯងមើលចាំមើលខ្ញុំរមើលសិនភ្លេចដែរបាត់ហ្នឹងធ្លាប់នេះប៉ុន្តែអត់ដែរបានដឹងចំណងជើងដល់ពេលអញ្ចឹងរត់សំណពអត់កើតបាទក៏អត់ដែរបានសំណពដែរបងបាត់មិញនឹងបាត់នេះចាំមើលខ្ញុំរយភ្លេចដែរហ្នឹងណាដល់ពេលនេះបើដូរជាឈ្មោះ background ទៅក៏ភ្លេចឈ្មោះបាត់ដើមទៅបាទអរគុណនឹងហើយអញ្ចឹងចាំពេលនេះបងអាចប្រាប់ចំណងជើងឲ្យបងផងណាបាទបាទអីទេបាទអរគុណអញ្ចឹងចង់សូមចូលរួមបន្តិចហើយក៏មុននឹងចូលរួមតខណ្ឌទីអភ័យទោសចំពោះបងប្រុសព្រោះខ្ញុំអាយុបងគាត់ច្រើនដែរហើយបាទអញ្ចឹងសូមហៅថាបងប្រុសចុះប៉ុន្តែអូនឬក៏បងតែអាយុទេប៉ុន្តែបទពិសោធន៍ក៏មិនអីណាស់ណាដែរបាទអញ្ចឹងក៏ធម្មតារឿងជីវិតវាអញ្ចឹងហើយយើងមិនអាចពឹងផ្អែកថាហេតុអ្វីបានជាមនុស្សណែល្អជាសម្បូរទាំងជួបនឹងរឿងស្នេហាហើយមនុស្សក៏ធ្លាក់ខ្លួនពីការរាភិបហេតុអ្វីបានជាខ្សត់នៅរឿងស្នេហា
មានពេលខ្លះមិនមែនមកពីការរើសអើងទេក៏ប៉ុន្តែមកពីយើងគេថាមើលតែគេក្នុងភាពអវិជ្ជមានពេកនិយាយដោយខ្លីសរុបដោយរួមមកគឺយើងមើលទៅកាន់បុគ្គលផ្សេងទៀតនៅក្នុងភាពសាសាតែខាងក្រៅបើគប់ផ្សំជាមួយនឹងការខ្វះទំនាក់ទំនងខ្វះការប្រស្រ័យផងនោះវាធ្វើឲ្យយើងណាគិតឃើញតែខ្លួនឯងថាគេហាក់ដូចជារើសអើងបើសិនជាយើងចង់ដឹងថាគេរើសអើងឬក៏មិនរើសអើងវាមានអាកប្បកិរិយានេះជារឿងស្ដាយចេញហើយវាមានទឹកមុខវាមានអ្វីអ្វីដែលជាកាយវិការខាងក្រៅអាចស្ដែងចេញនឹងធ្វើឲ្យយើងឃើញថាជាការរើសអើងឬមិនជាការរើសអើងអញ្ចឹងបាទបើសិនជាមនុស្សដែលជុំវិញខ្លួនបងសប្ដាហ៍ថ្ងៃជុំវិញប្អូនសប្ដាហ៍ថ្ងៃនេះគេថាបើប្អូនសង្កេតឃើញថាគេរើសអើងមែននោះនេះជាការសំណងពររបស់ខ្ញុំទេមនុស្សពិការឬមិនពិការមិនមែនសត្វថាគ្នាគ្មានសមត្ថភាពមិនមែនសត្វថាគ្នាអសមត្ថភាពអីនោះទេអញ្ចឹងសូមឲ្យបងប្អូនជាពិសេសគឺវិជ្ជាប្រវត្តិតែម្ដងសំណពរទូទៅតែម្ដងព្រោះយើងនិយាយតែបើយើងនិយាយតែបុគ្គលមួយចំនួនវាហាក់ដូចជាសង្កត់ធ្ងន់ពេកអញ្ចឹងគឺសូមសំណពរឲ្យទលំទលាយកុំឲ្យមានការរើសអើងតទៅទៀតពីព្រោះជនពិការនៅក្នុងបច្ចុប្បន្នកាលយើងនេះគឺមានភាគច្រើនណាស់ណាស់សិនថាបុគ្គលខ្លះមានចំណេះដឹងខ្ពង់ខ្ពស់មែនតើបាទទទួលបាននៃការសិក្សាកម្រិតនៃចំណេះវិជ្ជាគឺខ្ពង់ខ្ពស់មែនតើអញ្ចឹងហើយអាចទទួលបាននូវភាពជោគជ័យច្រើនជាជាងអ្នកដែលមានអវយវៈនៃកាយសម្បត្តិល្អទៅទៀតអញ្ចឹងចំណុចទាំងអស់ហ្នឹងហើយដែលយើងគប្បីដាក់អារម្មណ៍នឹងមនោសញ្ចេតនាសម្លឹងមើលបងប្អូនប្រជាពលរដ្ឋគ្រប់គ្នាអញ្ចឹងខ្ញុំបាទចង់និយាយទៅកាន់បងប្អូនប្រុសថាស្នេហាយើងមិនអាចបង្ខំបានទេជួនកាលពេលវេលាវាមិនអាចដល់ពេលវេលាវាមិនទាន់មកដល់មនុស្សយើងស្នេហាមានគ្រប់ពេលវេលាមានគ្រប់កលៈទេសៈមានគ្រប់សម័យកាលនិងស្ថានភាពនៃជីវិតនៅពេលខ្លះយើងលះឬក៏យើងសន្សំនៅសេចក្តីប្រាថ្នានេះពេកវាធ្វើឲ្យចិត្តរបស់យើងទៅជាស្មុគស្មាញកន្ទក់កន្ទែងបាទចឹងយើងត្រូវធ្វើទឹកចិត្តរបស់យើងយ៉ាងណាសម្របទៅតាមដំណើរនៃពេលវេលានៃធម្មជាតិណាมันអាចបង្ខំទេពីព្រោះជួនគូព្រេងរបស់យើងមិនទាន់មាននៅក្នុងគេថាមិនទាន់មានវត្តមាននៅក្នុងដំណើរជីវិតរបស់យើងនៅឡើយគុំនឹងមានពេលណាមួយកលៈទេសៈឯណានេះមួយយើងនឹងបានឃើញនឹងបានជួបអ្នកដែលមានចិត្តស្មោះអ្នកដែលមានអារម្មណ៍ពិតប្រាកដជាក់ស្ដែងចំពោះយើងហើយយើងចង់ដឹងថាគេស្មោះមិនស្មោះគឺវាអាស្រ័យទៅលើការសិក្សាស្វែងយល់ផងដែរមិនមែនមើលហើយអាចវិតម្លៃបានថាមិនមែនឃើញហើយអាចវិតម្លៃបានថាបុគ្គលនេះស្មោះបុគ្គលនេះយ៉ាងណាយ៉ាងណានោះទេអញ្ចឹងឃើញគ្រាន់តែជារូបភាពមួយឃើញវាគ្រាន់តែជាអារម្មណ៍មួយការសិក្សាស្វែងយល់គឺជាចំណែកមួយទៀតនៃជីវិតរបស់យើងដែលយើងត្រូវប្រើឲ្យអស់ពីលទ្ធភាពកុំប្រើតែភ្នែកសម្លឹងមើលដល់ឲ្យមិនបានប្រើ
ស្មារតីចិត្តនិងស្មារតីនិងសតិនៃការស្វែងយល់អញ្ចឹងរងចាំតទៅទីទៅបងអូនប្រុសពីព្រោះតាមស្ដាប់អ្វីដែលបងអូនរៀបរាប់តាមអ្វីដែលបើអ្នកផ្សេងស្ដាប់បណ្ដឹងគេគិតថាយ៉ាងម៉េចទេក៏ប៉ុន្តែចំពោះបងបងទទួលស្គាល់និងស្របនៅអ្វីដែលបងអូននិយាយចំពោះជីវភាពនិងអ្វីអ្វីស្រាប់ទាំងអស់នេះគុំនឹងមានពេលណាមួយយើងនឹងបានជួបនៅសេចក្តីស្នេហាពិតប្រាកដហើយគុំសន្សំនៅសេចក្តីប្រាថ្នានេះឲ្យវាคลายទៅជាភាពណាស់ស្មុគស្មាញនិងភាពណាស់កន្ទក់កន្ទែងនៅក្នុងចិត្តហើយខ្ញុំសម្លឹងមើលអារម្មណ៍ខាងក្រៅនៅជុំវិញខ្លួនដូចជាសម្លឹងមើលអ្នកដែលមានភ្នែកឬក៏កាយសម្បទាល្អគ្រប់គ្រាន់ហើយគេជោគជ័យនៅក្នុងរឿងស្នេហាហើយក៏គេខ្វល់ខ្វាយនឹងការទុកចំពោះរឿងស្នេហានេះវាគ្រាន់តែជាអារម្មណ៍មួយផ្នែកមួយផ្នែកនៃជីវិតរបស់មនុស្សយើងជាអារម្មណ៍មួយផ្នែកមួយផ្នែកនៃអារម្មណ៍នៃជីវិតរបស់សត្វលោកប៉ុណ្្នឹងឯងអញ្ចឹងពេលវេលាឬក៏ស្នេហាមិនអត់ទេចំពោះដំណើរជីវិតរបស់បុគ្គលម្នាក់ម្នាក់គុំនឹងមានពេលវេលាគុំនឹងមានឱកាសបានជួបនៅបុគ្គលដែលយើងប្រាថ្នាបុគ្គលដែលយើងចង់បាននឹងឯងនេះបងអូនចូលរួមដោយសង្ខេបប៉ុណ្ណោះបងការខកត្រីយ៉ាងណាក៏សូមខំតែអភ័យទោសអរគុណបងប្រុសជំរាបលាបាទជំរាបលាបាទវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិង FM 88.30 MHz ខេត្តបន្ទាយមានជ័យដើម្បីសាសនាសង្គមធម៌និងវឌ្ឍនភាពតេតងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ077 277 669 097 73 80 86និង016 566 716វិទ្យុភ្នំខៀវនៅក្បែរលោកអ្នកជានិច្ចបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅពីបងប្រុសដែលមកពីខាងកំពង់ចាមបានជួយផ្ដល់ជាគំនិតដល់បងនៅខាងបាត់ដំបងនេះដែលជាជនពិការហើយខ្វះស្នេហាវាពិការក៏មានបេះដូងមែនទេបាទអ្នកណាក៏មានបេះដូងដែរហើយបងបានបកស្រាយច្រើនហើយខ្ញុំក៏បានបន្ថែមខ្លឹមសារថាយើងត្រូវធ្វើម៉េចដើម្បីពុះពៀពីក្តីអសង្ឃឹមហ្នឹងឲ្យទៅជាមានសង្ឃឹមឡើងវិញមនុស្សយើងត្រូវចេះផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងបើក្នុងលោកនេះមានព្រះនៅក្នុងលោកនេះមានទេវតាក៏ទេវតាជួយតែបុគ្គលណាដែលជួយខ្លួនឯងជួយខ្លួនឯងហ្នឹងគេថាជួយពង្រឹងជួយផ្ដល់ក្តីសង្ឃឹមភាពជឿជាក់ឲ្យខ្លួនឯងចេះប្រឹងប្រែងនៅខ្លួនឯងមិនចាំបាច់ទៅទល់អ្នកណាមកផ្ដល់កម្លាំងចិត្តអ្នកណាមកលើកទឹកចិត្តយើងទេគេលើកទឹកចិត្តយើង100 1000ដងវាអត់ស្មើនឹងយើងលើកទឹកចិត្តខ្លួនឯងទេយើងផ្ដល់ក្តីសង្ឃឹមភាពជឿជាក់ឲ្យខ្លួនឯងនេះវាសំខាន់វាចាំបាច់ជាងបាទប៉ុន្តែយើងមិនមែនថាយើងមិនត្រូវការទេអ្នកណាមកអីលើកទឹកចិត្តមកផ្ដល់កម្លាំងចិត្តអីមិនបាច់ទេអត់ទេយើងត្រូវការប៉ុន្តែភាពចាំបាច់នេះគឺថាខ្លួនឯងអញ្ចឹងរឿងតាក់ទងរឿងពិការរឿងអសមត្ថភាពចំណេះដឹងផ្សេងផ្សេងអានឹងវាជាបញ្ហាហើយតែឥឡូវយើងត្រូវរកឲ្យឃើញពីបញ្ហាហើយយើងដោះស្រាយបញ្ហានឹងឯងបើយើងមិនរកពី
រកឃើញបញ្ហាហើយយើងប្តេជ្ញាផ្ដួលឧទាហរណ៍ថាយើងរកឃើញបញ្ហាយើងប្តេជ្ញាផ្ដួលនឹងបញ្ហាយើងអត់ព្រមរកវិធីសាស្ត្រដោះស្រាយហ្នឹងយើងអត់អភិវឌ្ឍទៅមុខទេដូច្នេះយើងឃើញហើយបញ្ហាបញ្ហាគេតែអាចមកពីយើងពីការមកពីយើងមិនសូវជាមានទំនាក់ទំនងនៅក្នុងសង្គមយើងខិតខំប្រឹងប្រែងរកស៊ីអត់មានពេលវេលាទំនាក់ទំនងក្នុងសង្គមអាហ្នឹងវាជាបញ្ហាដូច្នេះរឿងដែលស្រឡាញ់ឬមិនស្រឡាញ់អ្នកណាដែលយល់ពីយើងឬយល់មិនយល់ហ្នឹងគឺថាមិនមែនតាក់ទងតែរឿងគេមួយផ្នែកទេវាតាក់ទងនឹងយើងដែរបាទដូចជាទំនិញនៅលើទីផ្សារអញ្ចឹងបងប្អូនយើងមានទំនិញហើយល្បីល្អហើយស្អាតហើយប៉ុន្តែខ្វះរឿងផ្នែកទីផ្សារផ្នែកខាងផ្សព្វផ្សាយអាហ្នឹងក៏ជាបញ្ហាដែរបងប្អូនយើងមួយចំនួនក៏នៅគិតថាបើរបស់ល្អគេមិនបាច់ផ្សាយទេហ្នឹងហើយរបស់ល្អគេមិនបាច់ផ្សាយទេបាទតើល្អឲ្យតែល្អគេមិនរោហើយល្អប៉ុណ្ណាក៏ដោយសម័យកាលនេះគឺសម័យកាលនៃការប្រកួតប្រជែងវាខុសអំពីសម័យកាលមុនសម័យកាលមុនការផ្សព្វផ្សាយមានប៉ុន្តែទៅតាមមាត់មនុស្សទៅតាមអ្នកនិយមឧទាហរណ៍ថាអ្នកដែលទៅទៅរោគលេខឆ្នោតបានកន្លែងណាមួយអញ្ចឹងទៅសឹកស៊ីវគ្នាគាត់ប្រកែប្រកោប្រកាសណាជុំកាគាត់បានប្រកោប្រកាសគ្នាអូគ្រូនឹងប្រកែខាងឲ្យលេខឆ្នោតអីត្រូវដល់ថ្ងៃចិត្តដល់ថ្ងៃចាក់ឆ្នោតសៀមឯងនាំគ្នាទៅជីកកង់យ៉ាងណាណានេះក៏ទៅរោឆ្នោតសៀមនេះដោយសារលឺប្រកែតាមពិតគាត់មានប្រព័ន្ធផ្សព្វផ្សាយរបស់គាត់គឺផ្សព្វផ្សាយតាមរយៈមនុស្សបាទហើយមួយទៀតគេមានក្បួនទស្សទាយគេអ្នកខ្លះមិនប្រកែប៉ុន្មានប៉ុន្តែគេមានកូនចៅដើរប្រកោប្រកាសច្រើនណាស់បាទខ្ញុំឧបមាដូចនៅទូលវិរិជាមករយៈមុនសូមអធិស្ឋានអ្នកដែលកាន់ខាងហ្នឹងសូមពិចារណាឡើងវិញណាបកែខាងគាត់ខ្ញុំមើលក្នុង YouTube ដែរសង់ជឿដែរណា YouTube ឃើញគាត់ពំកំបាំងខ្លួនគាត់ទៅឋានព្រះទៅឋានកៃលាស់ទៅឋាននិព្វានអីគាត់យកកាមេរ៉ាទៅថតយកមកហើយគាត់នឹងគាត់ប្រកាសខ្លួនជាព្រះសាមេត្រីគុំថាមានតែគាត់មួយអត់ផ្សព្វផ្សាយហើយគេជឿដល់ថ្នាក់ហ្នឹងតាមពិតគាត់ផ្សព្វផ្សាយណាតាមប្រព័ន្ធ YouTube តាមប្រព័ន្ធអ៊ីនធឺណិតផ្សេងៗរាប់ឆ្នាំមកហើយទាំងខ្ញុំក៏ឆែកឃើញណាចេះកំបាំងខ្លួនចេះហោះចេះហើយណាសម្បើមណាបាទមើលទៅតំណងជឿដែរហើយយើងអត់ដឹងថាអូអញ្ចឹងមែនហើយមនុស្សកំបាំងខ្លួនអីគេចេះគេចេះកាត់តវីដេអូគេចេះកាត់តកំបាំងបានតាយើងឃើញអញ្ចឹងដូចតំណងដែរណាគឺគេមានប្រព័ន្ធផ្សព្វផ្សាយមួយណាបើយើងមិនបានមានប្រព័ន្ធផ្សព្វផ្សាយទេយើងត្រូវតែចេះផ្សព្វផ្សាយពីខ្លួនឯងដែរដូច្នេះគំនិតដែលថាមានផលិតផលហើយល្អហើយមិនផ្សព្វផ្សាយឲ្យគេដឹងដែរអញ្ចឹងយើងនឹងបរាជ័យពូពេលវេលាវាប្រែប្រួលហើយឥឡូវនេះគឺត្រូវការប្រកួតប្រជែងប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងហ្នឹងឲ្យគេដឹងមានផលិតផលល្អក៏ដោយមិនល្អក៏ដោយសំខាន់គឺផ្សព្វផ្សាយគេដឹងសិនឲ្យគេស្គាល់ដូច្នេះហើយបានថាបើចង់សហការផ្សព្វផ្សាយសហការផ្សព្វផ្សាយជាមួយយើងខ្ញុំមានប្រសិទ្ធភាពដើម្បីឲ្យបានដល់អតិថិជនរបស់អស់លោកអ្នកហើយយើងផ្លាស់ប្ដូរផ្នត់គំនិតណាយើងមើលនារីស្អាតខុសគ្នាទី1នារីស្អាតនៅក្នុងបន្ទប់នៅក្នុងផ្ទះអញនារីស្អាតដែលគាត់តែងតែឡើងទៅលើទូរទស្សន៍ក៏ផ្សព្វផ្សាយក៏មើលទៅរូបសម្បត្តិរបស់គាត់ល្អអញ្ចឹងទៅអ្នកណាដែលអាចមានប្រជាប្រិយភាពអ្នកណាដែលអាចមានឱកាសច្រើនជាងគេគឺប្រកាសជាអ្នកដែលឡើងសូនៅលើទូរទស្សន៍ហ្នឹងហើយអ្នកដែលបង្ហាញខ្លួនច្រើននៅផ្សារព័ត៌មានស្គាល់ច្រើនដឹងច្រើនទ្វេត្បិតតែគាត់ជួបហានិភ័យអីមួយចំនួនអាហ្នឹងវារឿងអញ្ចឹងគេថាដើមឈើកាន់តែលូតកាន់តែខ្ពស់ហើយប៉ះកាន់តែប៉ះខ្យល់ប៉ះភ្លៀងប៉ះផ្គរហើយប៉ុន្តែក៏ជាឱកាសរបស់ពួកគាត់ដែរវាអាចមានឱកាសច្រើនជាងដែរនេះវាខុសគ្នាអញ្ចឹងស្អាតដូចគ្នាគ្រាន់តែថាមួយគេមានប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងតែ
ដូចគ្នាឥឡូវងាកមកខាងបងអូនប្រុសដែលថាមកពីខ្ញុំពីការទីដឹងខ្ញុំមានពេលវេលាមិនមានពេលវេលាគិតគូរពិចារណាគឺគិតតែខំប្រឹងប្រែងរកស៊ីអានឹងគឺតែចំណុចដែលយើងត្រូវផ្លាស់ប្ដូរឡើងវិញនៅក្នុងសង្គមបើយើងរកស៊ីលក់ដូរក៏ដោយបើសិនជាយើងនៅតែប្រើគំនិតថាយើងមិនមានទំនាក់ទំនងអញ្ចឹងយើងប្រៀបទៅនឹងទីផ្សាររបស់យើងក្ដោបបាទយើងអាចថាបានទទួលអតិថិជនទៅក្នុងដៃរបស់យើងទៅប្រមាណអ្នកទេដែលចូលចិត្តយើងតែអ្នកដែលមិនចូលចិត្តយើងគេនឹងមិនមកជាវយើងទេកន្លែងហ្នឹងអញ្ចឹងហើយបានគេឲ្យយើងរៀនទំនាក់ទំនងទំនាក់ទំនងមានឱកាសក្នុងការពង្រីកអាជីវកម្មទំនាក់ទំនងយើងបានលុយមកក៏យើងចេះប្រើលុយរបស់យើងហ្នឹងឲ្យក្លាយទៅជាទីចំណោចំណូលចំណោមចំណោះក្នុងសង្គមដែរអ្នកខ្លះបានលុយណាប៉ុន្តែបានឡានបានអីគ្រប់បែបយ៉ាងហើយសង្គមគេទៅជាស្អប់ខ្ពើមជុំវិញខ្លួនសុទ្ធតែអ្នកនិន្ទារិះគន់ឈ្នះនេះពីព្រោះអ្នកដតីជុំវិញផ្ទះជុំវិញលបងយើងហ្នឹងមើលឃើញយើងវាអស់ចាពេកគេចេះនាំគ្នាចំណែនអានឹងទី1ទី2គេមិនចំណែនដោយសារតែយើងវាអស់ចាដោយសារតែយើងខ្លួនឯងទេដែលធ្វើខ្លួនឯងទៅវាអស់ចាពេកកាលណាអស់ចាពេកវាហាក់ដូចជាឃ្លាតឆ្ងាយដល់ឲ្យមានតែឯងណាឬក៏យើងនឹងវាកំណាញ់យើងនេះក៏ជាមនុស្សដែលល្អិតល្អន់មនុស្សប្រុសដែលទៅជាចរិតស្រីក៏គេមិនពេញចិត្តទៅទៀតវិញអញ្ចឹងដោយសារតែចរិតខ្លួនយើងនេះសូមអធិស្ឋានអ្វីដែលខ្ញុំបកស្រាយគ្រាន់តែជាចំណេះដឹងទូទៅមិនមែនចោទទៅលោកបងអើបងអូននឹងទេគឺចង់ឲ្យយើងយកទៅពិចារណាឡើងវិញអញ្ចឹងការដែលយើងប្រកបរបរទទួលទានអីមានមេត្រីភាពចំពោះអ្នកជិតខាងយើងមានទំនាក់ទំនងអ្នកជិតខាងអ្នកខ្លះគេមិនមែនទៅសម្លឹងព្រោះឃើញលុយទេណាគេឃើញអរិយាបទអកប្បកិរិយាយើងល្អបានគេចូលទៅរាប់អានទៅរាប់រោគមិនខ្វះទេមនុស្សបានអ្នកពិការគេបានប្រពន្ធស្អាតល្អនឹងមិនខ្វះទេអញ្ចឹងយើងកុំឲ្យអាគិតក្នុងអវិជ្ជមានយើងគិតក្នុងផ្លូវវិជ្ជមានឥឡូវនេះយើងផ្លាស់ប្ដូរជួនកាលគេខ្លាចយើងត្រង់យើងនឹងវាអត់យើងថាយើងលុយមករបរមានហើយប៉ុន្តែគាត់ថាគំនិតចរិតនឹងគឺថាមិនអាចចោះចំណោមគេបានអញ្ចឹងគេអត់ហ៊ានទេអញ្ចឹងយើងត្រូវផ្លាស់ប្ដូរគំនិតនឹងឡើងវិញថាតើយើងត្រូវរៀនរស់នៅក្នុងសង្គមយ៉ាងម៉េចខ្លះដើម្បីឲ្យគេទទួលស្គាល់ណាហើយគេមើលឃើញទៅអ្នកនឹងរាប់ញាតរាប់បងរាប់ប្អូនភូមិផងរបងជាមួយគ្នាមើលទៅល្អដល់ល្អណាតែគេរាប់រាប់ដោយសារអញ្ចឹងតែណាចឹងហើយកាលណាយើងគិតថាគេមកទៅដោយសារទៅទ្របអានឹងយើងអវិជ្ជមានយើងអត់អាចទទួលបានមនុស្សដែលស្រឡាញ់យើងទេយើងគិតថាគេមកព្រោះតែស្គាល់ទ្របជាដើមមនុស្សយើងគ្រប់គ្នាវានៅមានផលប្រយោជន៍ក៏ពិតមែនប៉ុន្តែមិនមែនផលប្រយោជន៍ដូចគ្នាទេអ្នកខ្លះគាត់ត្រូវការកិត្តិយសអ្នកខ្លះគាត់ត្រូវការលុយអ្នកខ្លះគាត់ត្រូវការកម្រិតនៃសេចក្តីសុខរបស់គាត់ចឹងទៅអ្នកខ្លះគាត់ត្រូវការអ្នកដែលមកជួយសម្រាលបន្ទុកគាត់គាត់មាន100យើងចែករំលែក50ទៅចែកគ្នា50អានឹងសម្រាប់បន្ទុកគ្នាអញ្ចឹងវាដើមចេញពីការយល់ចិត្តគ្នាយល់ពីអារម្មណ៍គ្នាការជួយក្នុងលក្ខខណ្ឌដែលចុះសម្រុងគ្នាទេបាទអញ្ចឹងហើយយើងកុំគិតថាមកពីខ្ញុំពីការដឹងបានគេមិនស្រឡាញ់មកពីខ្ញុំអត់មានពេលដឹងបានគេមិនស្រឡាញ់អាពេលនេះរឿងមួយហើយប៉ុន្តែយើងត្រូវរៀបចំអេឌីយ៉ាបាត់ឡើងវិញជាធម្មតាមនុស្សដែលមានវិជ្ជាប្រិយភាពទៅណាគេស្រឡាញ់មិនត្រឹមតែស្រឡាញ់ចង់ធ្វើជាមិត្តទេគេចង់បានជាគូអនាគតទៀតផងឲ្យតែយើងចេះដឹងគូចាស់ទុំហើយយើងចេះទំនាក់ទំនងល្អអញ្ចឹងបងអូនបើយើងអាចណាក្នុងនាមជាមនុស្សហ្នឹងគឺយើងមិនមែនត្រូវការតែលុយយើងត្រូវការញាតត្រូវការទំនាក់ទំនងតាមបត់បែនតាមកលៈទេសៈហើយក៏មិនមែនថាយើងទៅធ្វើអីគឺថាទៅខុសឆ្គងជាមួយគេទេកន្លែងណាខុសឆ្គងយើងកុំធ្វើប៉ុន្តែយើងធ្វើរឿងដែលត្រឹមត្រូវ
ណាអញ្ចឹងយើងមានមិត្តភាពល្អមិត្តនាំមកនៅមិត្តនាំមកមិត្តអញ្ចឹងជាបណ្ដាញតគ្នាទៅហើយយើងចេះរាក់ទាក់មកកុំវាតម្លៃនរណាម្នាក់មុនដែលយើងអត់ទាន់ស្គាល់ហ្នឹងអាហ្នឹងគឺយើងអាចមានឱកាសបានស្គាល់គេកាន់តែច្រើនហើយអាជីវកម្មយើងក៏ពង្រីកថែមទៀតទៅយើងស្គាល់កាន់តែច្រើនឱកាសកាន់តែច្រើនអ្នកគេមើលឃើញអំពីអត្តចរិតនិងសមត្ថភាពទេអ្នកខ្លះមានសមត្ថភាពតែអត់អត្តចរិតអ្នកខ្លះមានអត្តចរិតល្អប៉ុន្តែខ្វះសមត្ថភាពទោះយ៉ាងណាក៏ដោយគឺតាមលទ្ធភាពដែលអាចធ្វើទៅបានបើយើងមានគូជីវិតហ្នឹងគឺវាទៅតាមការអធ្យាស្រ័យនឹងផងដែរអាចតែពេលវេលាយើងមិនទាន់ដល់ឬក៏កាលណាដែលយើងរស់នៅក្នុងភាពចង្អៀតចង្អល់យើងមិនងាយនឹងបានជួបទេបាទនឹងក៏អាចជាកត្តាមួយដែរអញ្ចឹងផ្លាស់ប្ដូរការគិតឡើងវិញណាយើងមានអ្វីៗគ្រប់បែបយ៉ាងហ្នឹងវាជាចំណុចខ្លាំងហើយអ្វីដែលយើងខ្វះអាហ្នឹងវាជាចំណុចខ្សោយអញ្ចឹងយើងត្រូវបង្កើតនៅចំណុចខ្សោយរបស់យើងហ្នឹងឡើងវិញបាទហើយយើងអាចសាកល្បងទៅរាប់រោគរាប់អានគ្នាទៅពីមិត្តភាពវាខ្លាយទៅជាស្នេហាបានតាបាទមិនមែនចាប់ផ្ដើមឡើងវាទាល់តែស្នេហាទេហ្នឹងអញ្ចឹងយើងត្រូវផ្ដល់ឱកាសឲ្យគ្នាទៅវិញទៅមកបាទនឹងសំណួរទី1សង្ឃឹមថាបងអូនប្រុសនឹងសាក់លបងគិតកែប្រែឡើងវិញកុំគិតថាហួសពេលកុំគិតអីហើយដូចនិកវូជាស៊ីហ្នឹងគាត់ពិការគាត់មានដៃមានជើងណាជើងរបស់គាត់ហ្នឹងផ្ទឹកជន់ដើរត្រូវខ្លួនបន្តិចហ្នឹងនិកវូជាស៊ីហ្នឹងតែគាត់មកភ្នំពេញតែគាត់ខ្លាចជាគ្រូបណ្ដោះបណ្ដាល3ហើយប្រពន្ធគាត់ស្អាតហ្មងបាទឥឡូវមានកូនមានអីហើយមិនមកពីពិការនឹងទេពិការពិតប្រាកដគឺពិការខួរក្បាលពិការការគិតអញ្ចឹងនិកវូជាស៊ីនឹងក៏គាត់អត់មានដៃអត់ជើងគាត់ថា no arm no leg no arm no problem no គាត់ថាវាអត់មានបញ្ហាទេណាគឺគំនិតគាត់ទៅរៀនគេផ្សាយចំអកចំអកប៉ុណ្ណាក៏ដោយគឺថាគាត់ផ្លាស់ប្ដូរអាការផ្សាយចំអកនឹងរហូតដល់ធ្វើឲ្យជោគជ័យបានអញ្ចឹងគឺផ្លាស់ប្ដូរផ្នត់គំនិតឲ្យតែយើងវិជ្ជមានបានច្រើនយើងចេះជួយអ្នកដទៃចេះរំលែកដល់អ្នកដទៃចេះចូលរួមជាមួយអ្នកដទៃអញ្ចឹងគេឃើញទង្វើល្អគេស្រឡាញ់តែគេស្រឡាញ់ហ្នឹងគេមិនមែនស្រឡាញ់រូបរាងគេស្រឡាញ់ចរិតបានណាគំនិតបានហើយមើលទៅជាអធ្យាស្រ័យល្អណាគេចង់បានអញ្ចឹងទេបាទមើលនាយក្រិនមើលគាត់មានតម្រៀបឯណាល្អល្អអង្គគេក៏គេមានគេស្រឡាញ់ដែរនេះចយនេះអីហ្នឹងឃើញសំណំរបស់គាត់ដែរតានារីដែរស្រឡាញ់គាត់ហ្នឹងថាល្អល្អតាបាទអញ្ចឹងហើយកុំគិតរឿងថាយើងវាបែបនេះបែបនោះអត់ទេជួនកាលគេមកពីយើងឃើញវាមានមោទនភាពជ្រុលពេកយើងវាគិតថាវាយើងវាក្រាន់បើពេកយើងអស់ចាពេកអ្នកជុំវិញខ្លួនយើងហ្នឹងអត់ហ៊ានទេបាទឬក៏គេខ្លាចទៅវិញទេទោះបីយើងមានទ្រព្យសម្បត្តិមានអីក៏ដោយបាទអញ្ចឹងយើងរស់នៅក្នុងជីវិតសាមញ្ញទៅបានហើយអត់អីទេណាជួនទៅប៉ុណ្ណឹងហើយតកតងទៅនឹងរឿងកណ្ដោចកណ្ដែងបន្តិចទៀតខ្ញុំត្រឡប់មកវិញនឹងបកស្រាយសំណួរប្រិយមិត្តយើងមិនមានសំណួរអីអាចទូរស័ព្ទចូលរួមបានណាយើងមាន0786699105 010699105 0666699105ជូននៅបទចម្រៀងស្ដាប់កំសាន្តមួយបទសិនបន្តិចទៀតយើងជួបគ្នាវិញបាទលោកខោនស្នេហ៍នៅសល់តែរូបប
ងម្នាក់ក្តីស្រឡាញ់និងក្តីស្មោះស្ម័គ្រលីផឹកចង់ដូចគ្មានអ្វីបំភ្លេចសន្យាស្រោជីវាអប្រងស្នេហ៍ថ្មីគ្មានសិទ្ធបន្ទង់ពីស្អីតែប្តីសុំស្រក់ទឹកភ្នែកថ្ងៃនេះបងលីពំងាពីលពើកុំតឹងតឹងកុំរងចាំផ្លូវសូមអូននៅឲ្យបានសុខខាចុតម៉ាយតូចមួយជូនបងស្រីនឹងក្តីស្នេហារួមនៅក្បែរមនុស្សពីកាជីវាគ្មានថ្ងៃបានតែមត់ភ្លេងសោកពងស្ដាប់កម្មវិធីផ្សាយនៃវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យតាក់ទងផ្សព្វផ្សាយពាណិជ្ជកម្មលេខទូរស័ព្ទ0772777669និង0977738086វិទ្យុភ្នំខៀវនាំអាជីវកម្មរបស់លោកអ្នកឲ្យជោគជ័យឱសថបុរាណលាបរិទ្ធផ្សំពីល្ងខ្មៅជាឱសថបុរាណថៃសម្រាប់កែរោគឈឺចុកចាប់រោយស្រពន់តាមកខ្នងចង្កេះ
ផ្លោះក្រិចហើមជុំវិលមុខកាតខ្យល់ឈឺសរសៃកប់សរសៃឈឺពោះឆ្អល់ពោះចុកស៊ីតណែដំទ្រូងឈឺពោះដោយសារតែការមករដូវដោះស្រាយបញ្ហាសន្លាក់សន្លាក់រ៉ាំរ៉ៃជំងឺស្ពឹកដៃជើងឬដងបាតជួយបន្ថយការឈឺចាប់តាមសាច់ដុំផ្ទុះក្នុងក្រចកដៃជើងបំបាត់ការរមាស់នៃស្បែកជួយផ្សះផ្សាមុខរបួសឆ្អឹងបាក់បែកថ្មីថ្មីជាពិសេសជួយបន្សាបពិសសត្វតិចឬខាំតាកតងរោគទិញឱសថបុរាណលៀបរិទ្ធផ្សំពីលងខ្មៅនៅស្ថានីយ៍វិទ្យុភ្នំខៀវ FM 105 MHz បាត់ដំបងអាសយដ្ឋានភូមិរំចេក4សង្កាត់រតនៈក្រុងនិងខេត្តបាត់ដំបងខាងកើតវត្តបច្ឆាតាកតងទិញដុំនឹងរីតាមរយៈលេខទូរស័ព្ទ092 49 99 13ឬ096 888 67 67 និង097 777 80 និង86លោកអ្នកនាងជាទីមេត្រីវិទ្យុភ្នំខៀវបានវិវត្តនិងបើកដំណើរការឡើងមានគោលបំណងផ្ដល់ការកំសាន្តអប់រំចំណេះដឹងព័ត៌មានគ្រប់ជ្រុងជ្រោយនិងលើកកម្ពស់ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិតាមបែបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចូលរួមចំណែកក្នុងវិស័យសេដ្ឋកិច្ចទីផ្សារផ្សព្វផ្សាយដោយមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់បំផុតនិងមិននាំឲ្យមានការប៉ះពាល់ដល់ប្រយោជន៍ប្រទេសជាតិនោះឡើយឥឡូវនេះវិទ្យុភ្នំខៀវមាន2ស្ថានីយ៍គឺវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យបើកផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង5ព្រឹកដល់ម៉ោង12អធ្រាត្រប្រកបដោយក្រមសីលធម៌និងមានវិជ្ជាជីវៈច្បាស់លាស់អ្វីដែលពិសេសបំផុតនោះគឺផ្ដល់ឲ្យលោកអ្នកទទួលបាននូវអត្ថប្រយោជន៍ជាច្រើនពីយើងខ្ញុំសូមលោកអ្នកនាងតាមដានស្ដាប់នូវកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅដើម្បីបាននូវផលប្រយោជន៍សម្រាប់អស់លោកអ្នកនាងបើលោកអ្នកមានគោលបំណងចង់ជួយស្ថាបនាយើងខ្ញុំឲ្យកម្មវិធីផ្សាយកាន់តែប្រសើរឡើងនោះសូមតាក់ទងមកកាន់លេខទូរស័ព្ទ077 277 669 097 73 80 86យើងខ្ញុំរង់ចាំស្វាគមន៍ការជួយស្ថាបនាជានិច្ចសូមអរគុណស្ដាប់កំសាន្តនៅបទចម្រៀងមួយបទបានកន្លងផុតទៅហើយហើយនឹងការផ្សព្វផ្សាយនានាទៅទៅនឹងការផ្សាយរបស់វិទ្យុហើយក្នុងគណៈពេលនេះយើងកំពុងផ្សាយផ្ទាល់ទៅកាន់វិទ្យុកម្ពុជា 90.30 ព្រមទាំងវិទ្យុកំពង់ចាម 99.70 ណាហើយប្រិមិត្តយើងដែលមានបញ្ហាជួយចុកចាប់ចន្លាក់ដៃជើងរឿង
កប់សរសៃរឿងឈឺសាច់ដុំសត្វតិចខំឬក៏មានរមាស់មានកន្ទួលឬសត្វតិចខំប្រតិកម្មស្បែកអីផ្សេងផ្សេងនេះអាចយកទៅលាបរឹតបាននៅប្រភេទប្រេងរឹតល្ងោខ្មៅបាទគឺសូមបញ្ជាក់ថារូបប្រេងរឹតល្ងោខ្មៅនេះមានសញ្ញាក្របល្ងោបាទក្របល្ងោហ្នឹងគឺខ្មៅល្អិតល្អិតហ្នឹងណាបាទគឺក្របល្ងោលក្ខណៈសម្គាល់ហើយសម្បកហ្នឹងយើងកម៉ៅពណ៌ក្រម៉ៅមានលេខទូរស័ព្ទនៅលើប្រអប់បើសិនជាមិនមានលេខទូរស័ព្ទទេឬក៏មិនមានរូបសញ្ញាក្របល្ងោខ្មៅទេនោះមិនមែនជាផលិតផលរបស់យើងខ្ញុំទេបាទលោកអ្នកអាចទំនាក់ទំនងជីវទាំងដុំនឹងរីបាននៅបាត់ដំបងបទីមានជ័យឬក៏កំពង់ចាមអាចចាក់សួរព័ត៌មានតាមទូរស័ព្ទបាទងាយស្រួលប៉ុន្តែសូមពេលវេលាព្រឹកពេលវេលាព្រឹកឡើងពីម៉ោង7ដល់ម៉ោង5ល្ងាចអាចតាក់ទងសាក់សួរបានបាទលេខ0924999913 0924999913ឬ0977738086 0977738086 0977738086យើងខ្ញុំនឹងផ្ដល់ព័ត៌មានយ៉ាងក្បោះក្បាយត្រឡប់ទៅវិញសម្រាប់អស់លោកអ្នកបាទប៉ុន្តែមានប្រសិទ្ធភាពណាស់តម្លៃនិងគុណភាពគឺពិតជាមិនធ្វើឲ្យបងប្អូនយើងខកបំណងទេបាទហ្នឹងគឺលក្ខណៈពិសេសដែលយើងផ្ដល់ជូនហ្នឹងគឺកុំគិតថាអូហេតុអីក៏គេថ្លៃគេថោកជាងយើងថ្លៃជាងឬក៏មានបែបនេះបែបនោះអីអត់ទេបាទអញ្ចឹងសូមបញ្ជាក់ថាអ្វីដែលយើងមានគឺរបស់ពិតមានគុណភាពពិសេសបាទពិសេសមិនធម្មតាបាទគឺមានប្រេងគ្រប់ពីគ្រាប់ល្ងោល្ងោខ្មៅហើយនឹងឫសឈើដែលគេទទួលស្គាល់ជាង60ឆ្នាំមកហើយហើយយើងយកមកផ្សព្វផ្សាយលក់ដូរនេះគឺថារយៈពេលជាច្រើនឆ្នាំមកហើយតែមានការទទួលស្គាល់ជាពិសេសបងប្អូនយើងនៅបាត់ដំបងប្រទេសមានជ័យហើយគាត់រោគជាវហ្នឹងគឺថាបានត្រូវហើយប្រើត្រូវគឺប្រាប់តតគ្នាហ្នឹងបាទអញ្ចឹងឲ្យសូមបងប្អូនយើងមានការកត់សម្គាល់ថារបស់ដែលយើងមានលក់នៅស្ថានីយ៍ភ្នំខៀវទាំងបាត់ដំបងប្រទេសមានជ័យកំពង់ចាមអីហ្នឹងគឺមានសម្បកមានលេខទូរស័ព្ទត្រឹមត្រូវបាទមានការទទួលខុសត្រូវត្រឹមត្រូវហ្មងបាទបើមិនជាមិនមានបែបហ្នឹងទេមិនមែនជារបស់យើងទេបាទលើបន្តសាច់រឿងដែលប្រិមិត្តយើងសាកសួរថាហេតុអ្វីខ្ញុំចេះតែកណ្ដោចកណ្ដែងនិងប្រែប្រួលតែធម្មតាទេពេលដែលយើងធំក្តឹងក្តីមកយើងតែងតែស្វែងរកដៃគូដើម្បីជជែកលេងដើម្បីបំពេញនៅតម្រូវការមួយចំនួនកិច្ចការងារឬក្នុងជីវិតកាលដែលយើងនៅក្មេងយើងអត់ត្រូវការអីទេត្រូវការតែមានគ្នាលេងគឺលេងសប្បាយចិត្តហ្មងបាទពួកក្មេងអត់ត្រូវការគិតអីវែងឆ្ងាយទេមិនទាន់មានតម្រេចតណ្ហាអីច្រើនទេគឺនៅត្រឹមតែចង់ហូបញ៉ាំតែគេងហើយលេងតែប៉ុណ្ណឹងនេះកុមារីកុមារាទៅតូចៗណាយើងគិតតែពី5 6ឆ្នាំចុះមកនេះគឺថាត្រូវការតែប៉ុណ្ណឹងហើយសម្លៀកបំពាក់អីហ្នឹងគាត់ថាតម្រូវការតិចតួចអត់បញ្ហាទេ
ពុកម្ដាយអាចបង្រៀនបង្ហាត់បានអញ្ចឹងនៅក្មេងនេះតម្រូវការក៏តិចពេលដែលយើងធំនឹងក្តីឡើងតម្រូវការយើងកាន់តែមានច្រើនការគិតរបស់យើងកាន់តែស្មុគស្មាញដោយសារតែអីដោយសារចំណង់ចំណង់នេះឯងដែលធ្វើឲ្យយើងនឹងវាអត់ចេះគ្រប់គ្រាន់ទោះបីជាមានបណ្ណាក៏អត់គ្រប់គ្រាន់ណាការដែលយើងចេះតែព្យាយាមស្វែងរកមកបំពេញតម្រូវការនេះហើយដែលធ្វើឲ្យយើងកាន់តែមានកង្វល់កាលណាមានកង្វល់យើងចេះតែស្វែងរកអ្នកណាមកអាចជួយសម្រាលយើងបានពេលដែលដឹងក្តីទី1គឺរឿងតាក់ទងនឹងកត្តាអារម្មណ៍បាទអារម្មណ៍វាតាក់ទងពាក់ព័ន្ធនឹងផ្លូវភេទនេះឯងមនុស្សយើងមានចំណង់ផ្លូវភេទមានចំណង់ឲ្យគេជួយថ្នាក់ថ្នមលួងលោមអញ្ចឹងធ្វើឲ្យឪពុកម្ដាយគាត់អត់អាចបំរើអាកត្តានឹងបានទេឪពុកម្ដាយបានត្រឹមតែនៅក្មេងឲ្យបចុកបាយរៀបចំសម្លៀកបំពាក់ឲ្យលុយកាក់ចាយហើយឲ្យដើរលេងកំសាន្តប៉ុន្តែมันអាចមកបង្ហាញពីភាពថ្នាក់ថ្នមដូចជាប្តីប្រពន្ធទេវាអញ្ចឹងมันជាធ្វើឲ្យមនុស្សហ្នឹងគឺមានភាពកណ្ដោចកណ្ដែងហើយដូចខ្វះអ្វីមួយយ៉ាងអញ្ចឹងវាកត្តាធម្មជាតិទេមិនមែនមកពីអ្នកនេះមកពីអ្នកនោះទេកត្តាធម្មជាតិគាត់ថាធម្មជាតិរបស់សត្វវាអត់អាចមានធម្មសញ្ញាដូចមនុស្សទេណាតាមពិតសត្វវាមានធម្មសញ្ញាប៉ុន្តែធម្មសញ្ញារបស់បែបសត្វមិនដូចមនុស្សទេអញ្ចឹងវាត្រូវការគូវាត្រូវការបន្តពូជបើសិនតែពិភពលោកនេះអត់មានកត្តាផ្លូវភេទហ្នឹងទេវាអត់មានការបន្តពូជទេអញ្ចឹងវាដាច់ពូជហើយផែនដីហ្នឹងវាអត់មានពូជតទៅទៀតទេពូជសត្វនេះពូជសត្វនោះមនុស្សនេះមនុស្សនោះវាដាច់ពូជហើយដោយសារតែកត្តាធម្មជាតិនឹងធ្វើឲ្យមនុស្សនៅមានចំណង់សត្វនៅមានចំណង់អញ្ចឹងដល់រដូវកាលក៏ដល់ពេលវេលាក៏ស្វែងរកដៃគូរួមភេទណានឹងចំពោះសត្វតែយើងបាច់ទៅខឹងអីទៅសត្វឆ្កែមិនក៏បដោយញីដោយឈ្មោលឆ្មាបដោយញីដោយឈ្មោលគោបដោយញីដោយឈ្មោលគឺកត្តាធម្មជាតិកំណត់មកអញ្ចឹងគ្នាត្រូវអញ្ចឹងអញ្ចឹងហើយបានជាធ្វើឲ្យបន្តវេនពីមួយចំនួនទៅមួយចំនួនរហូតដល់ឥឡូវហ្នឹងតទៅមុខទៀតរហូតដល់អស់កាប់នៃផែនដីវានៅតែអញ្ចឹងវិលវល់អញ្ចឹងការបង្កកំណើតបន្តពូជនេះមិនមែនជារឿងអាក្រក់ទេគាត់ថាតែយើងអាចឆ្នៃទៅជារឿងល្អដែរឬអត់ដូចជារឿងសัตว์យើងពៀបធៀបសัตว์ចុះបន្តពូជមកហ្នឹងកូនវាអត់បានល្អទេវាធ្វើឲ្យខូចមេខូចបាខូចអីចឹងទៅអញ្ចឹងគេដើម្បីឲ្យបានពូជល្អគេមិនគេត្រូវការបង្កគេជ្រើសរើសពូជមកប្រកាត់ណាដូចជ្រូកដូចគោអញ្ចឹងគេរើសពូជយកមកដើម្បីដាក់ឲ្យបានពូជល្អណានឹងគេចេះជ្រើសរើសមនុស្សយើងដូចគ្នាដែរបាទដោយសារតែយើងមានតម្រូវការបែបហ្នឹងយើងចង់បានមនុស្សល្អចង់បានសេចក្តីល្អចង់បានក្របពូជល្អតទៅមុខទៀតបានគេត្រូវការគេត្រូវការជ្រើសរើសហ្នឹងឯងចឹងភាពកណ្ដោចកណ្ដែងក្រៅអំពីយើងវាតបប្រមល់ស្មុគស្មាញគឺមកពីអារម្មណ៍កិលេសតណ្ហារបស់យើងនឹងគឺត្រូវការមនុស្សមកបំពេញបំណងប្រាថ្នាទាំងបំបត្តិនៃការអបសុកការនិយាយស្ដីហើយទៅការលួងលោមថ្នាក់ថ្នមឲ្យចុងក្រោយគឺកត្តារួមភេទតែមនុស្សយើងគេថាកត្តារួមភេទវាមិនអាចមានការស្រឡាញ់ក៏បានប៉ុន្តែការស្រឡាញ់ដាច់ខាតត្រូវតែមានការរួមភេទដូច្នេះវាមានការតម្រូវគ្នាទៅវិញទៅមកកត្តាកំណត់នេះឯងដែលយើងត្រូវតែព្យាយាមស្វែងយល់បាទហើយបើសិនជាយើងមិនចេះទប់ចំណែកអារម្មណ៍ណាមួយនោះទេគឺធ្វើឲ្យយើងនឹងចេះតែគិតទៅរកផ្លូវផ្ដេសផ្ដាសតែម្ដងដូច្នេះយើងត្រូវប្រយ័ត្នប្រយែងដែរដំណាក់កាលនេះគឺ
មុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយមុននឹងយើងសេពគប់ទៅលើមិត្តភ័ក្តិមុននឹងយើងស្វែងរកការបំពេញតម្រូវការណាមួយយើងត្រូវមានសតិសម្បញ្ញៈមានការស្វែងយល់ឲ្យបានច្បាស់លាស់បាទអញ្ចឹងសូមឲ្យយើងលត់ដំនៅក្នុងដំណាក់កាលនេះគឺត្រូវព្យាយាមឲ្យបានល្អប្រសើរបាទនឹងគឺសំណួរទី2តកតងនឹងធ្វើមិនកដៅកដៃហើយភាពប្រែប្រួលជារឿងធម្មតាទេមិនមែនមនុស្សខ្ញុំគេទេគឺធម្មជាតិនេះឯងគឺវាជាសភាពនៃការប្រែប្រួលចិត្តរបស់យើងវាមិនស្ថិតស្ថេរអ្វីៗគ្រប់យ៉ាងគឺអត់មានស្ថិតស្ថេរទេវាអត់នឹងនៅទេបាទឥឡូវទទួលជួបប្រិមិត្តយើងសិនកាយលោកមានសំណួរមានអីបន្ថែមទៀតជំរាបសួរបាទបាទអរគុណបងបាទហើយហើយស្ដាប់បងបកស្រាយចំពោះសំណួររបស់ប្រិមិត្តអំពីភាពកណ្ដាលកណ្ដែងរបស់ប្រិមិត្តបានចោទសួរគឺវាត្រូវនឹងអវ័យដល់ប្អូនហ្នឹងហើយចង់ចូលរួមខ្លះដែរបងបាទគឺព្រោះវាអាចចែកចេញជាពីរយ៉ាងមនុស្សយើងហើយរស់នៅឬក៏ការកើតមកនៅលើពិភពលោកនេះកត្តាទី1គឺអាចមកពីធម្មជាតិហើយកត្តាទី2គឺអាចមកពីនៃការប្រមូលទុកដាក់នៅរឿងរ៉ាវណាដែលវាហួសវិស័យនឹងយើងអាចគិតពេកដូចជារឿងនឿយណាយរឿងសង្វេគរឿងអំណាចអធមអីផ្សេងផ្សេងជាច្រើនយើងប្រមូលអារម្មណ៍ទាំងអស់ហ្នឹងឬក៏យើងដឹងយើងឃើញអារម្មណ៍ទាំងអស់ហ្នឹងទៅធ្វើឲ្យគណៈនៃចិត្តរបស់យើងគណៈនៃអារម្មណ៍របស់យើងទទួលក្របសង្កត់នៅភាពនឿយណាយភាពនឿយណាយអស់នេះវាមកសង្កត់នឹងប៉ុន្តែក៏យើងត្រូវតែចេះត្រេកអរត្រូវតែចេះត្រេកអរយ៉ាងម៉េចយើងត្រូវតែដឹងថាការកើតមកជាមនុស្សកម្រនឹងទទួលបាននូវអារម្មណ៍ទាំងអស់ហ្នឹងណាឬក៏កម្រនឹងទទួលបាននូវសភាពទាំងអស់នេះយើងដឹងហើយយើងដឹងលឺយើងឃើញហើយនៅរឿងរ៉ាវដែលធ្វើឲ្យអារម្មណ៍យើងណាស់នឿយណាយមានអារម្មណ៍ថាមនុស្សមានពេលខ្លះគិតថាវាជាអារម្មណ៍កណ្ដោចកណ្ដែងប៉ុន្តែមិនមែនទេមានពេលខ្លះយើងត្រូវដឹងថាអ្វីដែលយើងហៅថាកណ្ដោចកណ្ដែងវាគឺជាគេហៅថាគុណធម៌មួយដ៏ប្រសើរដ៏អស្ចារ្យណាបងបាទពីព្រោះហេតុអីបានជាខ្ញុំថាអញ្ចឹងយើងមិនដែរចំណាយពេលណែហាត់រួគេហៅថាបង្ហាត់ឬក៏ថាសង្រួមចិត្តសង្រួមអារម្មណ៍សង្រួមកាយនៅក្នុងភាពស្ងប់ស្ងាត់ទេក៏ប៉ុន្តែនៅពេលដែលយើងជួបនឹងដឹងឮនៅអារម្មណ៍ឧទាហរណ៍ដូចជាមើលលេងរឿងនៅក្នុងសង្គម Facebook ផ្សេងផ្សេងជួបនៅរឿងរ៉ាវណែកាត់សម្លាប់ផ្សេងផ្សេងរឿងរ៉ាវឆក់ប្រំផ្សេងផ្សេងរឿងរ៉ាវរំលោភបំពានផ្សេងផ្សេងឬក៏អំពើអនាចារផ្សេងផ្សេងដែលហៅថាអំពើអសីលធម៌អគុណធម៌នៅមាននៅក្នុងពិភពលោកយើងនេះយើងយកអារម្មណ៍ទាំងអស់ហ្នឹងមកត្រិះរិះពិចារណាយើងសាកអង្គុយនៅទីកន្លែងស្ងប់ស្ងាត់យើងគិតថាខ្លួនឯងកណ្ដោចកណ្ដែងប៉ុន្តែមិនមែនទេចំណុចទាំងអស់នេះយើងត្រូវដឹងថាវាជាការដែលធ្វើឲ្យយើងណាទូតចិត្តទូតអារម្មណ៍នៅក្នុងការសង្រួមហើយអញ្ចឹងយើងគួរតែចេះត្រេកអរខ្លះនៅពេលដែលយើងធ្លាប់តែជាមនុស្សវឹកវរវក់វីនៅក្នុងអារម្មណ៍កាមគុណទាំងឡាយទាំងពួងអញ្ចឹងកម្រនឹងបានជួបនូវសភាពទាំងអស់ហ្នឹងណាអញ្ចឹងគួរបីនឹងរៀនស្វែងយល់ឲ្យបានច្បាស់អំពីខ្លួនយើងជាមុននឹងយើងស្វែងយល់ឬក៏រៀនដ
ដឹងនៅអារម្មណ៍ខាងក្រៅនៅជុំវិញខ្លួនគ្មានអ្វីដែលពិសេសជាងការដែលយើងរៀនអំពីខ្លួនឯងស្គាល់ច្បាស់អំពីខ្លួនឯងនោះយើងនឹងបានច្បាស់នឹងយើងនឹងបានយល់នៅអ្វីដែលជាធម្មជាតិដែលកើតមករួមជាមួយនឹងយើងទាំងចិត្តអារម្មណ៍វិញ្ញាណទាំងអស់នេះមានពេលខ្លះយើងអង្គុយនៅទីកន្លែងមួយស្ងប់ស្ងាត់ក៏ស្រាប់តែមានអារម្មណ៍ថាកណ្ដោចកណ្ដែងអោតែចឹងយើងត្រូវដឹងថាជាផ្សេងគឺយុវវ័យយុវជនយុវនារីផ្សេងនៅក្មេងៗនឹងឯងអត់បានកំណត់ដឹងនៅអារម្មណ៍ទាំងអស់នឹងថាជាអារម្មណ៍បែបណាទេត្រង់ចំណុចនឹងហើយដែលខ្ញុំចង់បញ្ញាក់ដល់យុវជនយុវនារីមនុស្សយើងម្នាក់ៗកើតមកនៅលើโลกនេះគឺមានគេហៅថាចិត្តវិញ្ញាណនិងមនោសញ្ចេតនាអត់ពីដល់គុណធម៌មិនចឹងបងប្រុសណាបាទហ្នឹងហើយអញ្ចឹងនៅពេលខ្លះយើងចិត្តអារម្មណ៍មនោសញ្ចេតនារបស់យើងវាធ្លាក់ចុះនៅក្នុងកន្លងនេះហើយក៏បាជាកត់សម្គាល់ថាវាជាភាពកណ្ដោចកណ្ដែងនឹងឯកាមិនមែនទេបើព្រោះចំពោះបងប្អូនពេញចិត្តនឹងសភាពបែបនេះពីព្រោះវាធ្វើឲ្យយើងកាត់បន្ថយអំពីការរវល់នៅក្នុងពិភពលោកនេះការរវល់នៅក្នុងសភាពគេហៅថាវឹកវររបស់ពិភពលោកនេះណាវាធ្វើឲ្យយើងកាត់បន្ថយបានច្រើនហាក់ដូចជាទាញយើងឲ្យស្ងប់ស្ងាត់ចិត្តនឹងសភាពបានគេហៅថាការសោយសុខមួយដែលមិនងាយនឹងបុគ្គលណាសម្គាល់បានបងបាទបើយើងជាបុគ្គលដែលមានប្រាជ្ញាចេះសម្គាល់ចេះពេញចិត្តគឺច្បាស់ចិត្តពេញចិត្តនៅក្នុងសភាពបែបហ្នឹងណាវាមិនជាសភាពកណ្ដោចកណ្ដែងទេប៉ុន្តែហាក់ភាពកណ្ដោចកណ្ដែងទៅតាមធម្មជាតិមួយទីមួយបែបដែលតាមមកនៅក្នុងកំណើតរបស់យើងមួយបែបជាមួយនឹងធម្មជាតិទាំងអស់ដូចជាអារម្មណ៍ពាក់ព័ន្ធនឹងរឿងមនោចិត្តសាស្ត្រចិត្តសាស្ត្រការមនោសញ្ចេតនាពាក់ព័ន្ធជាមួយនឹងរឿងកាមគុណផ្សេងផ្សេងអាភាពកណ្ដោចកណ្ដែងបែបនេះក៏វាមួយយ៉ាងក៏ប៉ុន្តែគឺវានៅហត់ជាមួយនឹងធម្មជាតិនៅហត់យ៉ាងម៉េចនៅពេលដែលយើងព្យាយាមស្វែងយល់អំពីអារម្មណ៍ទាំងអស់ហ្នឹងព្យាយាមបំពេញតម្រូវការនៅក្នុងអារម្មណ៍តាមកាមគុណទាំងអស់នេះអូវានៅហត់វានៅហត់ភាពអាកម្ដៅកម្ដៅវានៅហត់ជាងអាភាពកម្ដៅកម្ដៅមួយបែបទៀតនៅហត់ណាពីព្រោះយើងមានពេលខ្លះយើងត្រូវចំណាយពេលអង្គុយស្ងៀមស្ងាត់តាតាទៅធ្វើយ៉ាងម៉េចដើម្បីគាត់គុណបុគ្គលនេះត្រូវធ្វើយ៉ាងម៉េចគាត់គុណខ្លួនឯងឲ្យមានភាពតាក់ទាញដល់អ្នកដទៃធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកដទៃមើលមកយើងបានច្រើនឃើញមើលមកយើងច្រើនមកធ្វើយ៉ាងម៉េចអូនេះអាភាពកម្ដៅចម្លែកបែបនេះប្រៀបដូចជាទាញខ្លួនឯងឲ្យឆេះនៅក្នុងអន្លងភ្លើងចឹងប្រៀបដូចជាទាញខ្លួនឯងឲ្យធ្លាក់នៅក្នុងអន្លងភ្លើងចឹងមិនកម្ដៅចម្លែកទេអានេះគេហៅថាវីឬក៏ហៅថាជាយមស្វែងរកនៅអារម្មណ៍ត្រេកត្រអាជាយមស្វែងរកនៅអារម្មណ៍ដែរស្រាប់ស្រាវាមិនមែនជាភាពកម្ដៅចម្លែកទេអញ្ចឹងនៅពេលណាដែលយើងមិនទាន់មានអារម្មណ៍ទាំងអស់នេះកុំព្យាយាមស្វែងរកវាណាព្យាយាមអបចិត្តអារម្មណ៍របស់យើងជាមួយនឹងមនោសញ្ចេតនាដោយគុណធម៌ផ្សេងផ្សេងដែលបានមានដោយរំលឹកនឹកយកនៅគុណធម៌របស់ឪពុកម្ដាយគុណធម៌របស់ញាតិសន្តានគុណធម៌ដែលជាធៀបណាស្ងប់ស្ងាត់របស់អ្នកចិត្តខាងដែលគាត់មានចំពោះយើងតើយើងរស់នៅសប្ដងៃមាននៅសេចក្ដីសុខបានចាក់ប្រសិទ្ធមិនសេចក្ដីទុកបានដោយអ្វីយើងក៏បីស្វែងរកនៅអ្វីនៅខែទាំងអស់ហ្នឹងវិញវាល្អជាជាង
អញ្ចឹងនៅពេលដែលយើងព្យាយាមស្វែងរកហេតុដែលធ្វើឲ្យចិត្តមានរបបច្របល់ព្យាយាមស្វែងរកនៅហេតុដែលធ្វើឲ្យចិត្តស្មុគស្មាញអូយើងប្រកាសជាឃើញថាខ្លួនឯងកណ្ដោចកណ្ដែងបាទកណ្ដោចកណ្ដែងបែបនេះគ្មានពេលណាដែរស្គាល់ច្បាស់អំពីខ្លួនឯងទេបងប្អូនត្រូវស្វែងយល់ត្រូវចាំហើយជាចុងក្រោយបងប្អូនមានសំណួរមួយចង់សួរទៅបងអ្វីដែលបងប្អូនស្គាល់ស្ដាប់ទៅឃើញថាបងមានចំណេះដឹងនៅក្នុងផ្នែកពុទ្ធសាសនាច្រើនដែរបងប្អូនស្រឡាញ់និងពេញចិត្តណាស់ដែរជាពិសេសគឺការបកស្រាយរបស់បងគឺលើខែផលរបស់ក្បាយបងប្អូនពេញចិត្តនិងគ្រប់ត្រួតមែនទែនបាទបាទបងប្អូនចង់សួរនៅក្នុងអតិបាតធម៌ទាំង4ហ្នឹងបងណាបាទតើកម្លាំងនៅគេថាបើតាមបទបាលីគឺវិមង្សាអញ្ចឹងប្រែមកថាគឺបញ្ញាហ្នឹងឯងអញ្ចឹងបញ្ញាដែលឃើញបានទៅតាមផ្លូវភ្នែកនិងបញ្ញាដែលគួបផ្សំជាមួយនឹងសតិនៃការគិតរះរិះតើបញ្ញាទាំងអស់នេះបញ្ញាទាំង2បែបនេះបាទគួបផ្សំចូលគ្នាទៅហើយតើវានឹងធ្វើឲ្យជីវិតរបស់យើងទទួលបាននៅសេចក្តីសុខនិងភាពវិជ្ជមាននៅក្នុងភាពសេចក្តីសុខយ៉ាងម៉េចដូចយ៉ាងដូចមួយដូចខ្លះបងអញ្ចឹងបងអូនសូមឲ្យបងបកស្រាយនៅក្នុងចំណុចនេះឲ្យបងអូនបានស្ដាប់បន្តិចបងណាបាទអរគុណច្រើនបាទបាទអញ្ចឹងអរគុណបងជម្រាបលាជម្រាបលាបងអរគុណបាទបងអូនបានបន្ថែមយ៉ាងក្បោះក្បាយទៅទៅទៅនឹងរឿងកណ្ដោចកណ្ដែងនេះហើយប៉ុន្តែឥឡូវដំណោះស្រាយជាសង្ខេបត្រឡប់មកវិញណាទី1កុំទុកពេលវេលាឲ្យកន្លងទៅឥតប្រយោជន៍យើងក៏បីឲ្យគិតធ្វើអ្វីមួយឲ្យបានស្រេចបាច់នៅក្នុងថ្ងៃនេះកុំគិតថាចាំថ្ងៃស្អែកចាំខែក្រោយឆ្នាំក្រោយចាំពេលនេះចាំពេលនោះយើងក៏បីពិចារណាថាតើអាត្មាអញគួរធ្វើអីខ្លះសម្រាប់ថ្ងៃនេះឲ្យបានជាប្រយោជន៍បើរឿងណាដែលអត់ប្រយោជន៍ទេយើងត្រូវបោះបង់ចោលកុំឲ្យកណ្ដោចកណ្ដែងធ្វើអីមួយជាដេកដកដង្ហើមអង្គុយដកដង្ហើមធ្វើអីក៏បានដែរដូចជាដាំផ្កាឬក៏ស្រោចផ្កាដាំដំណាំគូគំនូកែច្នៃផលិតផលរបស់របរដែលប្រើប្រាស់ហើយឬក៏ត្រូវយកមកប្រើប្រាស់ឡើងវិញយើងកែច្នៃរៀបចំផ្ទះសម្បែងកន្លែងគេងគឺបានទាំងអស់កិច្ចការងារទាំងអស់សុទ្ធតែមានតម្លៃធ្វើឲ្យយើងនឹងបាត់បង់អាភាពកដៅកដែង stress ទៅអញ្ចឹងទៅរកការងារធ្វើបាទហ្នឹងគឺទី1ដើម្បីយើងដោះស្រាយបានកាលណាយើងមានការងារធ្វើយើងអត់មានពេលវេលាទៅកដៅកដែងទេទី2គឺយើងត្រូវកំណត់គោលដៅឲ្យបានពោះឲ្យបានធំដើម្បីយើងដាក់ផែនការទៅដល់គោលដៅពួកយើងអត់ទៅដល់គោលដៅយើងភ័យយើងខ្លាចថាយើងកំណត់ឲ្យវាទៅវាមិនដល់អញ្ចឹងយើងត្រូវប្រឹងប្រែងបង្កើតផែនការធំឲ្យថែមផែនការតូចតូចថែមទៀតបាទនឹងគឺអញ្ចឹងកំណត់គោលដៅធំកាន់តែធំយើងត្រូវការសមត្ថភាពកាន់តែធំដែរដូច្នេះចំណុចទី3គឺត្រូវតែទៅអានទៅសិក្សាពេលវេលាយើងឧទាហរណ៍ថាយើងមិនទាន់មានជំនាញកុំព្យូទ័រមិនទាន់មានជំនាញភាសាទេយើងមិនទាន់មានជំនាញអីគ្រប់គ្រាន់ទេទៅបន្ថែមទៅលើជំនាញរបស់យើងណារកការសិក្សារៀនសូត្រដាក់ខ្លួនឲ្យអានសភៅស្ដាប់កម្មវិធីល្អល្អអាចធ្វើឲ្យចំណេះដឹងយើងបានល្អប្រសើរណានឹងគឺយើងកាត់បន្ថយហើយមួយទៀតគឺតាក់ទងទៅនឹងចំណុចទី4ស្វែងរកមិត្តភាពដែលល្អកល្យាណមិត្តមានកល្យាណមិត្តាហ្នឹងគេភាពជោគជ័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យយើងចេះមានកល្យាណមិត្តាគឺកល្យាណមិត្តនាំឲ្យយើងស្គាល់ធម៌ធ្វើឲ្យយើងស្គាល់នៅធម៌ជាសប្បុរសធ្វើឲ្យយើងចេះគិតល្អធ្វើល្អគឺតែសេពគប់បុគ្គលហ្នឹងគេថាការសេពគប់នៅ
បុគ្គលជាបណ្ឌិតនាំមកនៅមង្គលដល់ប្រសើរអញ្ចឹងយើងរកបុគ្គលជាបណ្ឌិតបុគ្គលជាបណ្ឌិតនេះគឺថាតែងដាស់តឿនយើងក្រើនរំលឹកយើងឲ្យធ្វើរឿងល្អគឺត្រូវស្និទ្ធស្នាលនឹងបុគ្គលជាបណ្ឌិតចុះបាទកុំស្រឡាញ់ទៅតាមបុគ្គលជាអសប្បុរសជាជនពាលបាទធ្វើឲ្យយើងក្តៅក្រហាយធ្វើឲ្យយើងនឹងចេះតែឈឺចុកចាប់ជាមួយនឹងអានឹងហើយគេលក្ខណៈរបស់ជនពាលជាជនអសប្បុរសមិនធ្វើឲ្យយើងជ្រះថ្លានឹងល្អផ្លូវដើរល្អទេនឹងមកយើងទៅប្រយ័ត្នប្រយែងបាទនេះគឺចំណុចដែលយើងត្រូវធ្វើអញ្ចឹងហើយភាពកណ្ដោចកណ្ដៃនឹងអស់នេះសូមកែប្រែមនុស្សយើងដល់ពេលចិត្តស្លាប់បាទយើងដឹងថាទៅធ្វើនេះធ្វើនោះនៅការងារនេះមិនទាន់ហើយខ្ញុំនៅមិនទាន់បានទៅសុំទោសអ្នកនោះផងខ្ញុំបានធ្វើខុសចំពោះអ្នកនេះខ្ញុំធ្វើខុសចំពោះអ្នកនោះខ្ញុំខ្វះខាតខ្ញុំមិនទាន់បានបំពេញជាកូនល្អដើម្បីតបស្នងសងគុណមាតាបិតាខ្ញុំមិនទាន់ធ្វើជាកូនជាប្អូនល្អជាបងល្អខ្ញុំមិនទាន់បានទៅសុំទោសខ្ញុំមិនទាន់បានជួយបងជួយប្អូនណាខ្ញុំជាសិស្សដែលមិនល្អសោះរៀនមកមកហ្នឹងគឺមិនដែលជួបគ្រូមិនដែលបានទៅធ្វើអីដើម្បីតបស្នងសងគុណដល់លោកគ្រូអ្នកគ្រូដែលគាត់បានបង្ហាត់បង្ហាញបង្រៀនយើងឲ្យចេះដឹងនៅក្នុងថ្ងៃនេះយើងមិនបានតបស្នងមិត្តភាពមិត្តភក្តិដ៏ល្អជួយស្រោចស្រង់ជីវិតរបស់យើងជួយរំលែកក្តីទុកកង្វល់មានរឿងច្រើនទៀតដែលយើងត្រូវធ្វើដូច្នេះយើងត្រូវតែគិតពេលវេលានឹងព្រោះយើងអត់ដឹងថាថ្ងៃស្អែកវានឹងប្រែប្រួលបែបម៉េចហើយសំខាន់គឺថ្ងៃនេះយើងបានព្យាយាមធ្វើឲ្យល្អហើយណាចឹងជូនពរប្រិមិត្តយើងដែលបានតាមដានស្ដាប់ហើយនឹងទស្សនាក៏យើងទៅយកទៅពិចារណាបើសិនតែខ្ញុំគិតថាវាមិនកើតទេឬក៏និយាយទៅខ្វះខាតអាចចូលរួមមកបន្ថែមទៀតឥឡូវតាកតងនឹងសំណួរបន្ថែមពីខាងបងអូនថាតើក្នុងអតិបត្តិធម៌4យ៉ាងអតិបត្តិគឺថាបត់ឬ4យ៉ាងកំណត់4យ៉ាងដែលធ្វើឲ្យយើងជោគជ័យនឹងអ្នកណាអនុវត្តបានល្អទី1ឆន្ទៈទី2វិរិយៈទី3ចិត្តៈ3វិមង្សាបាទចំណេះវិជ្ជាឬក៏ការពិសោធន៍ចំណេះវិជ្ជារបស់យើងនឹងគឺតាមថ្នាក់ពិសោធន៍យើងមានចំណេះវិជ្ជាគ្រប់គ្រាន់ហើយយើងយកមកពិសោធន៍ក្នុងជីវិតរបស់យើងដោះស្រាយបញ្ហាពេលដែលយើងជួបរឿងរ៉ាវទាំងអស់យើងចេះយកមកប្រើកែច្នៃនៅមេរៀនទ្រឹស្ដីការពិចារណាទាំងអស់យើងយកមកដើម្បីដោះស្រាយក្នុងជីវិតហើយតាកតងទៅនឹងសំណួរបងអូនថាយើងមើលឃើញដោយភ្នែកធម្មតាដោយបញ្ញាយកមកប្រើការនឹងបានជាប្រយោជន៍អ្វីខ្លះតាមពិតទៅអ្វីដែលធម្មជាតិបានផ្ដល់ឲ្យមកយើងនេះគឺភ្នែកតិចជាមកអណ្ដាតកាយចិត្តវាមានសារៈប្រយោជន៍ចំពោះអ្នកប្រើអ្នកដែលមិនចេះប្រើក៏វាមានទោសទៅតាមនឹងទៅដោយកំបិតដែលគេធ្វើមកសម្រាប់យកចិត្តបន្លែហាន់សាច់កាប់អុសកាប់អីប្រើជាប្រយោជន៍ចឹងអត់អីទេតែបើយកមកកាប់ចាក់គ្នាវាទៅជាមានទោសចឹងមិនមែនមកពីកំបិតទេមកពីទោសរបស់អ្នកប្រើបាទរាងកាយជីវិតរបស់យើងចិត្តរបស់យើងដែលមានមករូបនាមរូបទាំងអស់ហ្នឹងដែលមានមកហ្នឹងគឺមានរួចទៅហើយតែត្រង់ថាអ្នកដែលប្រើធ្វើឲ្យឈឺចាប់ក្តៅក្រហល់ក្រហាយនោះក៏មិនមែនមកពីអំពីរូបនាមរូបនឹងទេគឺមកអំពីការគិតមកពីទង្វើរបស់មនុស្សនឹងឯងព្រះនិព្វានក៏មានហើយដែរអ្នកណាដែលព្យាយាមឆ្លងនៅអន្លង់ជ្រៅនឹងទៅបានក៏បានជួបនឹងព្រះនិព្វានប៉ុន្តែបើសិនជាបុគ្គលនឹងមិនព្រមឆ្លងទៅទេមិនមែនជាទោសរបស់ព្រះនិព្វានទេជាទោសរបស់អ្នកប្រព្រឹត្តនោះឯងទឹកដែលមានថ្លាសភាពថ្លាល្អម៉ត់ម៉ងល្អប្រសើរណាស់ហើយបុគ្គលដែលមានរាគៈតិកិលេសគឺរាគៈតិកិលេសគឺរាគៈ
ហ្នឹងហើយតណ្ហាសេចក្តីសៅមងគ្រប់បែបយ៉ាងហ្នឹងមិនព្រមជំរះដោយអំទឹកអំរិតគឺព្រះធម៌ហ្នឹងមិនមែនជាទោសរបស់ទឹកហ្នឹងទេហើយមិនមែនជាទោសរបស់ព្រះធម៌ទេគឺទោសរបស់បុគ្គលនឹងឯងណាបុគ្គលនឹងសាងនៅអំពើណាក៏ទទួលនៅផលហ្នឹងជារឿងរបស់បុគ្គលរៀងៗខ្លួនចំពោះសួរថាបញ្ញានៃការមើលឃើញក្តីដោយភ្នែកនិងបញ្ញានៃការត្រិះរិះពិចារណាដែលយើងប្រើសម្រាប់ជីវិតជាបុត្តជនវាធ្វើឲ្យយើងបានដឹងវិនិច្ឆ័យថ្លឹងថ្លែងថាអ្វីវាល្អអ្វីមិនល្អអ្វីប្រសើរអ្វីមិនប្រសើរបើមិនតែយើងមិនចេះប្រើទេភ្នែករបស់យើងក៏ហក់យើងរហូតបាទដូចផ្ទៃមេឃយើងថាផ្ទៃមេឃពណ៌បៃតងពណ៌ខៀវអញ្ចឹងផ្ទៃមេឃពណ៌ខៀវព្រោះយើងជីកយន្តហោះឡើងទៅលើទៅឃើញដូចមានពពកមានអីពណ៌អីផ្សេងផ្សេងអញ្ចឹងទៅតែក្នុងទឹកទឹកវាអត់មានពណ៌ទេប៉ុន្តែដោយសារតែវាមានបណ្ដុំនៃម៉ូលេគុលបណ្ដុំនៃអាតូមបណ្ដុំនៃកលាបៈហ្នឹងវាធ្វើឲ្យវាលិចត្រដែតឡើងដោយសារការផ្គុំធាតុដូចរូបរាងកាយរបស់យើងវាផ្គុំធាតុមកអញ្ចឹងវាពណ៌នេះពណ៌នោះហ្នឹងគឺដោយសារការផ្គុំធាតុហើយវាមានពន្លឺទៅតាមនៃធាតុអាតូមនីមួយនីមួយហ្នឹងណាអញ្ចឹងបើយើងមើលឃើញទៅវាស្អាតទៅក៏ចាប់អារម្មណ៍សប្បាយចិត្តបើយើងមើលទៅមិនស្អាតយើងក៏ពិបាកចិត្តណាធ្វើឲ្យយើងហ្នឹងគឺតែមានសេចក្តីទោមនស្សកើតឡើងតែនៅពេលដែលយើងចេះមានបញ្ញានៅក្នុងការត្រិះរិះពិចារណាយើងបានយកអាទង្វើគប់ចិត្តមិនគប់ចិត្តហ្នឹងយើងពិចារណាថាអូធម្មធាតុវាមិនទៀងអ្វីៗវាមិនមែនជារឿងទៀងវាធ្វើឲ្យយើងឈឺចុកចាប់ធ្វើឲ្យយើងបាត់បង់ទៅយើងក៏កើតនូវវេទនាទុក្ខវេទនាជាដើមកើតឡើងប៉ុន្តែគោលបំណងត្រឹមតែប៉ុណ្ណឹងទេថាមិនត្រឹមតែប៉ុណ្ណឹងទេដូចមាននៅក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធគង់នៅឡើយនោះមានអ្នកសួរទៅដល់ភិក្ខុជាអរិយសង្ឃសាវកថាអ្នកឯងបួសដើម្បីប្រាថ្នាអីដើម្បីប្រាថ្នាសុខឯងដើម្បីគុណគ្រូឯងឬក៏ដើម្បីទៅកើតទេវតាថាព្រះអង្គក៏លើកឡើងជាអរិយសាវកថាការបួសនេះមិនត្រឹមតែចង់បានសុខសប្បាយក្នុងជាតិនេះទេហើយក៏មិនត្រឹមតែចង់បានត្រឹមជាទេវតាដែរគឺការឆ្លងហត់ហើយនៅសេចក្តីអន្លង់ទុកដ៏ជ្រៅគឺដល់ហើយនៅព្រះនិព្វានអញ្ចឹងចំណេះដឹងរបស់យើងប្រើតាមកាលតាមលទ្ធភាពតាមនិស័យរបស់ខ្លួនកាលណាដែលយើងចេះប្រើដោយមានគុណប្រយោជន៍តាមលំដាប់ឋានៈបុត្រជនឋានៈសោតាឋានៈសក្តាឋានៈអនាគាឬឋានៈនិព្វានគឺទៅតាមការសន្សំការបំពេញរបស់ខ្លួនហ្នឹងវាល្អប្រសើរអញ្ចឹងរូបដែលយើងនិយាយអំពីចក្ខុប្រសាទវិញ្ញាណប្រសាទរបស់យើងអ្វីដែលយើងមានទាំងអស់នេះគឺយើងប្រើសម្រាប់ជាការរួចចេញចាកផុតទុកគោលដៅរបស់យើងណាគឺរួចចេញចាកផុតទុករំលត់នៅទុករំលត់នៅកម្មពៀវរៈទាំងឡាយរួចចាកផុតអំពីលោកនេះគោលដៅទីចម្បងគឺមិនមែនត្រឹមតែយើងមើលត្រឹមតែឃើញរូបល្អមិនល្អរូបក្មេងរូបចាស់ត្រឹមតែពិចារណាថានេះចេះនេះចុះទេហើយការពិចារណាទាំងអស់នេះក៏មិនមែនផុតដែននៃបុត្តជនមិនមែនផុតដែននៃកាមភូមិនឹងដែរគឺត្រូវសន្សំនៅក្នុងសិលសមាធិបន្ថែមទៀតណានៅក្នុងអរិយមគ្គទាំងអង្គ8ប្រការហ្នឹងគឺជាផ្លូវដើម្បីរំដោះឲ្យរំលត់ឲ្យអស់នៅរាគាទីកិលេសទាំងអស់បាទដូច្នេះអ្វីដែលយើងមានគឺសម្រាប់យកទៅបន្ថែមនៅការអនុវត្តថែមទៀតណាហើយយើងត្រឹមតែត្រិះរិះពិចារណាប៉ុណ្ណឹងវាអត់គ្រប់ទេអ្វីដែលយើងគិតយើងនឹងភ្លេច
តែអ្វីដែលយើងបានរំលឹកយើងអនុវត្តរឿយរឿយយើងនឹងចាំអ្វីដែលយើងចាំទាំងអស់នេះបើយើងមិនធ្វើវាឲ្យទៅជាការពិតទេវាក៏អត់ន័យខ្លឹមសារដែរដូច្នេះអញ្ចឹងបានក្នុងព្រះធម៌នៃព្រះសម្មាសម្ពុទ្ធមិនមែនយកមកសូត្រទេមិនមែនយកត្រឹមតែមកថ្នាក់សូត្រសម្រាប់ពេលចង្ហាន់ឬក៏ក្នុងពិធីបុណ្យនេះទេគឺសូត្រហើយយកទៅពិចារណាខ្លឹមនៃធម៌ទាំងអស់ហ្នឹងបាទឧទាហរណ៍ថាព្រះអង្គថាសំដែងធម៌នេះមិនមែនជារបស់បុគ្គលណាទេមិនមែនរបស់និគមរបស់ឬក៏ជនបាត់និស្រុកស្រុកណានឹងមួយនឹងទេព្រះធម៌ហ្នឹងគឺមិនសម្រាប់ចំពោះបុគ្គលណាទេគឺជាគឺសម្រាប់ទូទៅតែបុគ្គលណាដែលបានក្រេបនៅរស់ព្រះធម៌ហ្នឹងគឺធ្វើឲ្យមានសេចក្តីសុខអញ្ចឹងមិនមែនថាអេអានេះធម៌ខ្ញុំអានេះធម៌គេអានេះធម៌ឯងធម៌អញអត់ទេតែអ្នកណាដែលយកព្រះធម៌ទៅបានត្រិះរិះពិចារណាហើយរមែងបានសេចក្តីសុខមិនមែនសម្រាប់អ្នកដែលស្លាប់មិនមែនអ្នកដែលភ័យចាស់ជរាជាអធិនឹងទេគឺថាគ្រប់គ្នាពីវ័យណាក៏ដោយឲ្យតែក្រេបនៅរសជាតិនៃព្រះធម៌ហ្នឹងគឺបាននៅសេចក្តីសុខនឹងឯងអញ្ចឹងគោលដៅដែលយើងមានសតិមានសម្បញ្ញញ្ញៈមានការវិភាគពិចារណាទាំងអស់នេះតាមលទ្ធភាពទីចុះបើថាមិនទាន់ឆ្លងផុតហើយនៅត្រើយនេះទេក៏គប្បីព្យាយាមបន្តទៀតណាមានឆន្ទៈមានវិរិយៈនឹងបន្តទៅទៀតរហូតដល់រំលត់នៅខណ្ឌទាំងឡាយបានយើងប្រើជាប្រយោជន៍ចឹងទៅណាយ៉ាងដូចកំបិតចឹងអ្នកណាអ្នកខ្លះគាត់មិនមានបញ្ញាអីច្រើនគាត់យកមកទៅបើថាជន់ពីលយកមកកាប់ច្បាំងគ្នាទៅណាជន់ជាបណ្ឌិតក៏យកមកធ្វើជាប្រយោជន៍ធ្វើខ្ទោមធ្វើអីកាប់អាមេឈើឬឈើអីធ្វើជាប្រយោជន៍ទាំងទៅហើយអ្នកដែលមានបញ្ញាលើសនឹងទៀតហ្នឹងគាត់អាចយកទៅច្នៃធ្វើអីផ្សេងផ្សេងទៀតបាទអញ្ចឹងតាមការយល់ដឹងរបស់ខ្លួនហ្នឹងឯងហ្នឹងហើយនឹងខំព្យាយាមបានសមាធិទៅយើងគ្រប់គ្នាមិនមែនជាបុតិជនហ្នឹងយើងថាអត់មានឱកាសនឹងធ្វើឬក៏រវល់តាមហ្នឹងទេគាត់ថាអ្នកខ្លះគាត់តែជាលេសទេហើយបើសិនជាខ្វះខាតទេយើងក៏បីព្យាយាមបណ្ដុះនិស្ស័យបន្តិចៗទៅណាយើងជាពុទ្ធសាសនាយើងក៏បីបានសិក្សាហើយយកទៅបប្រតិបត្តិបានអប់រំទូមានព្រានប្រដៅចិត្តរបស់យើងតាមលទ្ធភាពដែលអាចធ្វើទៅបានវាយើងមិនមិនទាន់អស់ដាច់ទាំងស្រុងទេយើងក៏បីសន្សំទៅដើមឈើដែលយើងដាំដុះនៅក្នុងថ្ងៃនេះបើយើងដាំថ្នោតក៏20 30ឆ្នាំទៅមុខទៀតបានផលដែរអញ្ចឹងចុះយើងដាំពូជនៃព្រះនិព្វានមិនមែនដាំថ្ងៃនេះបានស្អែកណាវារាប់អសង្ខ័យឯណោះហើយកុំភ័យកុំខ្លាចហើយកុំគិតថាព្រះធម៌សម្រាប់តែបុគ្គលដែលភ័យខ្លាចឬបុគ្គលដែលចាស់ជរាបានត្រូវទៅសិក្សានឹងអត់ទេអ្នកណាក៏អាចក្រេបជញ្ជក់នឹងបានដែរមានបញ្ញានឹងយកទៅប្រើក្នុងជីវិតរួចផុតរំដោះណាហើយត្រឹមតែថ្នាក់ទ្រឹស្ដីអត់ចប់ទេបាទទ្រឹស្ដីនៅឆ្លោះគ្នាវល់នឹងឯងទៅតែមានការបប្រតិបត្តិថែមទៀតចឹងមានបរិយ័តមានបប្រតិបត្តិនេះអមគ្នាគុណវិបស្សនាធុរៈនិងវិបស្សនាគុណធធុរៈមានទ្រឹស្ដីមានការអនុវត្តនឹងហើយបានយើងអាចថ្លឹងថ្លែងបានដោយល្អប្រពៃកាលណាយើងប្រកាន់តែទ្រឹស្ដីល្អការអនុវត្តល្អមកខាងម្នាក់មកខាងម្នាក់ចឹងទៅគឺអត់ចប់ឯងព្រះធម៌វានៅតែសល់តែស្រាយវាបាត់ក្លឹមដោយសារយើងចេះតែទ្រឹស្ដីសូត្រទៅយើងអត់អនុវត្តអត់បប្រតិបត្តិណាខ្ញុំបានចូលទៅបួសនៅក្នុងអានឹងតាមពិតទៅមើលទៅឃើញពិបាកកែតិចដោយសារទំលាប់ចាស់ទុំយើងនឹងប្រើយូរមកហើយបាទធរនឹងបានធ្វើម៉េចឲ្យទៅសោតបានហើយពេលដែលមានចម្រើនព្រះប្រិទ្ធអីធ្វើម៉េចឲ្យបានចម្រើនព្រះប្រិទ្ធគាត់គិតថាអាការស្រោចទឹកមុននឹងគឺប្រកែស័ក្តិសិទ្ធនឹងដោយសារការសោតព្រះប្រិទ្ធនឹងទៅប្រកែស័ក្តិសិទ្ធវាមិនប្រកែស័ក្តិសិទ្ធនឹងអញ្ចឹងទេទៅយល់ខ្លឹមថាព្រះអង្គឲ្យសោតនឹងក្នុងន័យយ៉ាងម៉េចហ្នឹងហើយឲ្យ
្វាយបង្គំឲ្យចេះនឹករលឹកនឹកគុណអីហើយធ្វើសេចក្តីល្អអីសេចក្តីសួស្តីជ័យមង្គលវិបុលសុខអីជាដើមហើយថ្ងៃណាដែលសន្តានចិត្តល្អគិតល្អធ្វើល្អហ្នឹងគឺថាជាថ្ងៃល្អហើយមិនមែនថាថ្ងៃនឹងរះមិនរះនឹងទេថ្ងៃនេះល្អថ្ងៃនេះមិនល្អថ្ងៃនេះវាពេលវេលាចេះចុះវាអត់ទេអាស្រ័យលើយើងតែភ្ញាក់ឡើងគិតល្អធ្វើល្អគឺថ្ងៃល្អហើយបាទអញ្ចឹងជូនប៉ុណ្្នឹងទៅចុះអរគុណណាស់ហើយមានចំណុចខ្វះខាតអីយើងបន្ថែមផ្សាយផ្សំទៅទៀតព្រោះនៃខ្លឹមសារនេះព្រះធម៌មានវែងឆ្ងាយហើយខ្ញុំចេះតិចតួចទេបានត្រឹមតែយកមកចែករំលែកតាមលទ្ធភាពដែលអាចទៅបានហើយខុសខ្វះខាតអីសូមលោកម្ចាស់គ្រូធម្មកថាអីក៏ដោយអ្នកណាដែលមានចំណេះឆ្លាក់ចេះដឹងឆ្លៀសវាងវៃអីអាចជួយផ្សាយផ្សំបន្ថែមទៀតទៅព្រោះខ្ញុំនិយាយនេះវាគ្រាន់តែជាផ្លូវត្រួសត្រាយមិនជាច្បាស់មិនទាន់ចាក់កស៊ូមិនទាន់ជាអ្នកដែលបិទរបងបិទផ្លូវអីទេវាមិនទាន់ចប់ចុងចប់ដើមមិនទាន់ដល់ការត្រាស់ដឹងនៅព្រះនិព្វានដូចតែគ្នានេះណាហ្នឹងហើយមុនជម្រាបលាទៅសូមបញ្ជាក់ជូនថានៅក្នុងកម្មវិធីយើងនេះគឺយើងមាននៅប្រទីមានជ័យបាត់ដបងកំពង់ចាមកំពតយើងមានផលិតផលសម្រាប់ប្រេងរឹតល្ងខ្មៅនេះគឺសូមបញ្ជាក់បងប្អូនយើងដែលចង់បានប្រេងរឹតល្ងខ្មៅបាទគឺប្រើបានច្រើនណាស់ឈឺខប់ចង្កេះចុកឆ្អឹងខ្នងអីសន្លាក់ឈឺចុកហួលតាមសន្លាក់អីជាដើមហ្នឹងគឺថាប្រើបានបាទតែលើកលែងតែពោះពឹសហ្នឹងណាបើពោះពឹសប្រញាប់ទៅពេទ្យមិនដឹងថាត្រឹមខ្ទួយក្អែបអីអីខំសមោចអីហ្នឹងគឺថាដាក់ទៅឆាប់បាត់មកមុនខ្ទុះអីបោសលមោមមោមគឺថារៀបទៅវិញអស់លេងបើខ្ញុំប្រើតែខ្លួនឯងហើយអ្នកខ្លះក៏បំវាយនៅក្នុងសាច់នៅក្នុងស្បែកហ្នឹងក៏លៀបទៅវាចេះចេញមកវិញអញ្ចឹងអានេះអញ្ចឹងហើយអ្នកខ្លះក៏ខត់យកទៅលៀបទៅក៏ស្រក់ខ្លាញ់ក្បាលពោះអីយ៉ាងដើមអញ្ចឹងក៏ប្រើទៅមានប្រសិទ្ធភាពគាត់មកប្រាប់ឡើងវិញពិតតែមានប្រសិទ្ធភាពមែនតម្លៃមើលទៅដូចថ្លៃប៉ុន្តែបើប្រៀបធៀបទៅនឹងគុណភាពវាមិនថ្លៃទេបាទគុណភាពល្អណាស់បាទគុណភាពគឺគ្មានអ្នកណាដែលថាមិនត្រូវទេវាភាកច្រើនណាស់តែគាត់ប្រើទៅត្រូវលើកលែងតែក្នុងជំងឺមួយចំនួនទេបើជំងឺរាកវាប្រើថ្នាំខាងក្នុងបាទជំងឺក្កែបពោះវៀនគេប្រើថ្នាំគេប្រើអាហារបំប៉នបន្ថែមទៀតខាងក្នុងហ៎ហើយយើងក៏មានលក់ដែរអញ្ចឹងសូមអរគុណចំពោះអស់លោកអ្នកហើយបើចាប់អារម្មណ៍កុំភ្លេចតាក់ទងមកលេខទូរស័ព្ទ0924999913 0924999913 0924999913ហើយប្រិមិត្តយើងដែលមានបំណងចង់ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មអីអាចតាក់ទង0772776669 0977738086ហើយបទចម្រៀងដែលបងអូនសួរបទចម្រៀងក្នុង background នឹងឈ្មោះចំណងជើងអីគេគឺចំណងជើងរាត្រីដែលបងនឹកមិនភ្លេចណាអញ្ចឹងអរគុណជម្រាបលាត្រឹមប៉ុណ្ណឹងហើយជួបគ្នានៅថ្ងៃស្អែកតាមពេលវេលាម្ដងដែរអរគុណសហការីទាំងអស់បាទសូមជូនពរសំណាងល្អរាត្រីសួស្តីបាទរីអៀងបងច្រៀងទីរស្រីថាចាំថាប្រៃក្បត់ចិត្តប្រខ្លៃអីរត់តាមដុល្លារតែតាមកាប៉ិនពីគេមកសាចង់ឲ្យរៀបរើប្រត
ោះពិតឥតមានវាគ្មានបងកុំជឿគេហើយមកបងបែកជាតាំងតូស្រីអើយអូនចុកឈាមបៀមតុករៀងរៃបើអូននេះស្អីកុំតាបិទឥតមានវាគ្មានមកទុំជឿគេហើយមកបងវែចេតណោទោស្រីអើយអូនចុកឈាមមានទុករៀងរៃបើអូននេះស្អីកុំតាមចងពីជុំភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិង FM 88.30 MHz ខេត្តបន្ទាយមានជ័យដើម្បីសាសនាសង្គមធម៌និងវឌ្ឍនភាពតេតងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ077 277 669 097 73 80 86និង016 566 716វិទ្យុភ្នំខៀវនៅក្បែរលោកអ្នកជានិច្ចឱសថបុរាណលាបរិទ្ធផ្សំពីល្ងខ្មៅជាឱសថបុរាណថៃសម្រាប់កែរោគឈឺចុកចាប់រយស្រពន់តាមកខ្នងចង្កេះផ្លោះក្រិចហើមជាំវិលមុខកាតខ្យល់ឈឺសរសៃកប់សរសៃឈឺពោះឆ្អល់ពោះចុកសៀតណែដំទ្រូងឈឺពោះដោយសារតែការមករដូវដោះស្រាយបញ្ហាសន្លាក់សន្លាក់រ៉ាំរ៉ៃជំងឺស្ពឹកដៃជើងឬដងបាតជួយបន្ថយការឈឺចាប់តាមសាច់ដុំផ្ទុះក្នុងក្រចកដៃជើងបំបាត់ការរមាស់នៃស្បែកជួយផ្សះផ្សាមុខរបួសឆ្អឹងបាក់បែកថ្មីថ្មីជាពិសេសជួយបន្សាបពិសសត្វតិចឬខំតាកតងរោគទិញឱសថបុរាណលៀបរិទ្ធផ្សំពីល្ងោខ្មៅនៅស្ថានីយ៍វិទ្យុភ្នំខៀវ FM 105 MHz បាត់ដំបង
អាសយដ្ឋានភូមិរំចេក4សង្កាត់រតនៈក្រុងនិងខេត្តបាត់ដំបងខាងកើតវត្តបច្ឆាតេកតុងទិញដុំនឹងរីតាមរយៈលេខទូរស័ព្ទ092 49 99 13ឬ096 888 67 67 60និង097 777 80 86ទូចទូចអើទូចទូចកូនចាពុកណែកូនឯងចុចលេខនេះឲ្យពុកបន្តិចមើលនេះ092 49 99 13ចាពុកចុះលេខអីគេនោះពុកអើលេខវិទ្យុ105មីហ្គាហឺតខេត្តបាត់ដំបងហ្នឹងហើយនឹងលេខវិទ្យុ 88.30 មីហ្គាហឺតខេត្តបន្ទាយមានជ័យពុកហ្នឹងចង់ទៅទិញផលិតផលសុខភាពអូអញ្ចឹងទេអីពុកពុកចាំខ្ញុំជូនទៅខ្ញុំក៏ស្ដាប់វិទ្យុនឹងយូរហើយពុកហើយកម្មវិធីក៏ល្អហើយលើថាផលិតផលជារបស់អាមេរិកផងណាពុកអើកម្មវិធីគេហ្នឹងល្អមែនកូនហើយផលិតផលគេក៏ល្អពិធីករគេក៏ល្អបានជាពុកហ្នឹងចង់ទៅជួយទិញគេហ្នឹងណាចាពុកខ្ញុំជូនទៅអើទៅឲ្យលឿនកូនតាន់ព្រឹកស្ថានីយ៍វិទ្យុភ្នំខៀវ FM 105 MHz បាត់ដំបងសូមស្វាគមន៍ប្រសិនបើលោកអ្នកកំពុងមានបញ្ហាឈឺក្រពះពោះវៀនឈឺសន្លាក់មានបញ្ហាលើសឈាមតម្រងនោមទឹកនោមផ្អែមទឹកនោមប្រៃខ្វះគ្រាប់ឈាមក្រហមចុះខ្សោយការចងចាំពិសាបាយមិនបានសម្រាមមិនលក់ពិបាកបត់ជើងមានបញ្ហារ៉ាំរ៉ៃស្គមស្គាំងរីងរៃឬធាត់លើសទម្ងន់សូមមកកាន់ស្ថានីយ៍វិទ្យុភ្នំខៀវ FM 105 MHz បាត់ដំបងយើងខ្ញុំមានផលិតផលថែទាំសុខភាពពង្រឹងរាងកាយណែនាំដោយអ្នកវិទ្យាសាស្ត្រឈានមុខពីសហរដ្ឋអាមេរិកនិងប្រទេសជប៉ុនមានគុណភាពខ្ពស់តម្លៃសមរម្យឆាប់ជាទីតាំងនៃស្ថានីយ៍វិទ្យុភ្នំខៀវ FM 105 MHz បាត់ដំបងនៅភូមិរំចេក4សង្កាត់រតនៈក្រុងនិងខេត្តបាត់ដំបងខាងកើតវត្តបច្ឆាសូមតាក់ទងតាមរយៈលេខទូរស័ព្ទ092 49 99 13 096 888 67 60និង097 777 80 86លោកអ្នកនាងជាទីមេត្រីវិទ្យុភ្នំខៀវបានវិវត្តនិងបើកដំណើរការឡើងមានគោលបំណងផ្តល់ការកំសាន្តអប់រំចំណេះដឹងព័ត៌មានគ្រប់ជ្រុងជ្រោយនិងលើកកម្ពស់ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិតាមបែបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចូលរួមចំណែកក្នុងវិស័យសេដ្ឋកិច្ចទីផ្សារផ្សព្វផ្សាយដោយមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់បំផុតនិងមិននាំឲ្យមានការប៉ះពាល់ដល់ប្រយោជន៍ប្រទេសជាតិនោះឡើយឥឡូវនេះវិទ្យុភ្នំខៀវមាន2ស្ថានីយ៍គឺវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យបើកផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង5ព្រឹកដល់ម៉ោង12អត្រាប្រកបដោយក្រមសីលធម៌និងមានវិជ្ជាជីវៈច្បាស់លាស់អ្វីដែលពិសេសបំផុតនោះគឺផ្ដល់ឲ្យលោកអ្នកទទួលបាននូវអត្ថប្រយោជន៍ជាច្រើនពីយើងខ្ញុំសូមលោកអ្នកនាងតាមដានស្ដាប់នូវកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅដើម្បីបាននូវផលប្រយោជន៍សម្រាប់អស់លោកអ្នកនាងបើលោកអ្នកមានគោលបំណងចង់ជួយស្ថាបនាយើងខ្ញុំឲ្យកម្មវិធីផ្សាយកាន់តែប្រសើរឡើងនោះសូមតេកតោមកកាន់លេខទូរស័ព្ទ
077 277 669 097 737 8086យើងខ្ញុំរងចាំស្វាគមន៍ការជួយស្ថាបនាជានិច្ចសូមអរគុណមករួមស្នាដោយតែមុនតែមិនឃ្លី
Oh,
ដល់បានវិញចិនភាពឆ្ងាយញៀងដែលបត់ស្បែពីព្រាមមុនពេលដូចសូមិនរត់ទៅវត្តឡាពេលគុំគួនមិនពេកណាស់ទំរើស្មើគ្នាចិនគំព្រីរងញៀមមិនដែរបានឡងទៅអូនមានមេតាមកពេញឡើយអូដល់រូបបដល់រូបបលោកអ្នកនាងជាទីមេត្រីវិទ្យុភ្នំខៀវបានវិវត្តនិងបើកដំណើរការឡើងមានគោលបំណងផ្តល់ការកំសាន្តអប់រំចំណេះដឹងព័ត៌មានគ្រប់ជ្រុងជ្រោយនិងលើកកម្ពស់ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិតាមបែបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចូលរួមចំណែកក្នុងវិស័យសេដ្ឋកិច្ចទីផ្សារផ្សព្វផ្សាយដោយមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់បំផុតនិងមិននាំឲ្យមានការប៉ះពាល់ដល់ប្រយោជន៍ប្រទេសជាតិនោះឡើយឥឡូវនេះវិទ្យុភ្នំខៀវមាន2ស្ថានីយ៍គឺវិទ្យុភ្នំខៀវ FM 105 MHz ខេត្តបាត់ដំបងនិងវិទ្យុភ្នំខៀវ FM 88.30 MHz ខេត្តបន្ទាយមានជ័យបើកផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង5ព្រឹកដល់ម៉ោង12អត្រាប្រកបដោយក្រមសីលធម៌និងមានវិជ្ជាជីវៈច្បាស់លាស់អ្វីដែលពិសេសបំផុតនោះគឺផ្ដល់ឲ្យលោកអ្នកទទួលបាននូវអត្ថប្រយោជន៍ជាច្រើនពីយើងខ្ញុំសូមលោកអ្នកនាងតាមដានស្ដាប់នូវកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅដើម្បីបាននូវផលប្រយោជន៍សម្រាប់អស់លោកអ្នកនាងបើលោកអ្នកមានគោលបំណងចង់ជួយស្ថាបនាយើងខ្ញុំឲ្យកម្មវិធីផ្សាយកាន់តែប្រសើរឡើងនោះសូមតាក់ទងមកកាន់លេខទូរស័ព្ទ077 277 669 097 73 8086 86យើងខ្ញុំរងចាំស្វាគមន៍ការជួយស្ថាបនាជានិច្ចសូមអរគុណ
ោកអ្នកនាងប្រិមិត្តវិទ្យុភ្នំខៀវជាទីមេត្រីកម្មវិធីផ្សាយរបស់យើងខ្ញុំនៅក្នុងថ្ងៃនេះចប់ត្រឹមតែប៉ុណ្ណេះសូមគោរពអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកម្មវិធីផ្សាយជាបន្តទៀតនៅថ្ងៃស្អែកចាប់ពីម៉ោង5ព្រឹកដល់ម៉ោង12អត្រាយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកស្រីអ្នកនាងកញ្ញាបានចំណាយ